វិទ្យុខ្មែរពិភពលោកខណៈនេះលោកអ្នកនាងកំពុងស្ដាប់វិទ្យុខ្មែរពិភពលោកចា៎លោកអ្នកនាងជាទីគោរពរាប់អានវិទ្យុខ្មែរពិភពលោកជាវិទ្យុរបស់លោកអ្នកនាងនិងដើម្បីលោកអ្នកនាងដែលជាខ្មែរនៅគ្រប់ទីតំបន់លើសកលលោកសួស្តីលោកអ្នកនាងម្នាក់ស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាថ្ងៃនេះនឹងខ្ញុំអ៊ំចន្ទ្រាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ14ខែបុស្សឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃទី29មករាគ្រិស្តសករាជ2014លោកអ្នកនាងនិងម្នាក់ស្ដាប់ជាទីមេត្រីចាក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានរឿងខ្មែរព័ត៌មានអន្តរជាតិសារប្រចាំថ្ងៃរបស់លោកប្រធានអុកសឿមស្ដីពីដំណើរជឿនលឿននៃគម្រោងសាងសង់សហគមន៍បរិយអង្គរនិងរៀបរាប់អំពីសម័យបារាំងគ្រប់គ្រងប្រទេសកម្ពុជាតាមដោយភាពបញ្ចប់នៃបទសម្ភាសន៍រវាងលោកមីវ៉ាន់ធានិងលោកឡារីសេងខ្មែររស់នៅសហរដ្ឋអាមេរិកដែលបានអញ្ជើញមកទស្សនាកម្ពុជាស្ដីពីស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរនិងបញ្ហាផ្សេងផ្សេងនៅស្រុកខ្មែរបន្ទាប់មកមានបទសម្ភាសន៍របស់លោកហងចក្រាបារមីជាមួយព្រះដាជគុណយិនរតនសុធាវីពីវត្តស្ទឹងមានជ័យស្ដីពីការធ្វើមហាបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរនិងបញ្ហានានានៅកម្ពុជាបន្ទាប់មកទៀតមានបទសន្ទនាប្រចាំថ្ងៃពុទ្ធរបស់លោកស្នានសុវត្ថិនិងលោកអឿចក្រាស្ដីពីបញ្ហាទាញចិនឲ្យមកជួយដោះស្រាយបញ្ហាខ្មែរតមកមានសេចក្តីរាយការណ៍មួយទៀតរបស់លោកអោកសឿមស្ដីពីបញ្ជីរាយនាមអ្នកទទួលផ្ដល់អាហារូបករណ៍ដល់និស្សិតខ្មែរក្រោមសម្រាប់ឆ្នាំ2014តមកទៀតមាននីតិវប្បធម៌របស់លោកមីសុភីពីតំបន់រ៉ានអាប្រទេសបារាំងដែលថ្ងៃនេះលោកនឹងលើកយកព្រឹត្តិការណ៍សុគ្រាសចន្ទគ្រាសនិងព្រឹត្តិការណ៍ផ្សេងៗមកជម្រាបរួចបញ្ចប់កម្មវិធីផ្សាយដោយនីតិពីនេះពីនោះរបស់លោកសានសុវត្ថិចាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានក្នុងស្រុករៀបរៀងជូនដោយលោកមីសវណ្ណធាចាបាទសមគុណកញ្ញាអ៊ុំចន្ទ្រាសួស្តីលោកនាងស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានបរិមេរឿខ្មែរសម្រាប់ថ្ងៃពុធទី29ខែមករាឆ្នាំ2014នេះរួមមានដំណឹងថាអង្គការសង្គមស៊ីវិលចំនួន197ស្ថាប័នដាក់ញត្តិទៅស្ថានទូតនៅកម្ពុជាដើម្បីជំរុញទៅរដ្ឋាភិបាលឲ្យដោះលែងមនុស្សទាំង23នាក់ដែលជាប់ពន្ធនាគារចៅប្លន់ប្រដាប់អាវុធចំនួន5នាក់បានត្រូវសមត្ថកិច្ចចាប់ខ្លួនតទៅនេះខ្ញុំបាទមីវ៉ាន់ធាសូមជូនព័ត៌មានពិសាថ្ងៃទី29ខែមករាឆ្នាំ2014នេះក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការតាក់ទងទៅនឹងសិទ្ធិមនុស្សចំនួន197ស្ថាប័នបានដើរយកញត្តិទៅដាក់នៅតាមស្ថានទូតចំនួន6និងអង្គការអន្តរជាតិ2ទៀតនៅថ្ងៃពុធនេះបានត្រូវសមាជិករារាំងមិនឲ្យហែកក្បួនហើយព្រមមានថានឹងមានការបង្ក្រាបប្រសិនបានមិនព្រមបង្វែរទៅធ្វើដំណើរតាមម៉ូតូកង់3និងរថយន្តចំនួនវិញលោកសេរីរស់សុភាពនៃជការអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាបានមានប្រសាសន៍ប្រាប់ដំណាងស្ថានទូតមកទទួលញត្តិនៅព្រឹកមិញនេះថាដំណាងស្ថានបានទាំងអស់197បានរួមគ្នាដាក់ញត្តិមកស្ថានទូតដើម្បីឲ្យជួយជំរុញទៅរដ្ឋាភិបាលដោះលែងអ្នកទាំង23នាក់ដែលកំពុងជាប់ពន្ធនាគារនិងគោរពសិទ្ធិមនុស្សនៅកម្ពុជាយើងជាតំណាងសង្គមស៊ីវិលអន្តរជាតិហើយនិងជាតិដែលមានអ្នកចុះហត្ថលេខានៅក្នុងញត្តិនេះចំនួន197ហើយសូមមកដាក់ញត្តិជូនឲ្យស្ថានទូតលោកជួយសម្របសម្រួលជាមួយនឹងរដ្ឋាភិបាលដើម្បីទៅមានប្រសាសន៍ជាមួយរដ្ឋាភិបាលដើម្បីឲ្យរដ្ឋាភិបាលនឹងគិតគូរពិចារណាទៅលើការបោះលែងដល់អ្នកទាំង23អ្នកដែលកំពុងតែជាប់ឃុំឃាំងនៅប្រព័ន្ធក្នុងខេត្តកំពង់ចាមហើយជាពិសេសគឺវ៉ាន់ពៅនេះគាត់កំពុងតែស្ថិតនៅក្នុងសុខភាពគាត់មានការលំបាកមែនទែនដែលគាត់មានជំងឺផ្ទាល់ខ្លួនទើបតែធ្វើការបេះកាត់ហើយត្រូវតែទៅពេទ្យជាជាក់ញាប់ជាប្រចាំដើម្បីថែរក្សាសុខភាពរបស់គាត់លោកមុំសណ្ដងដោប្រធានវិជុសម្បកឃុំដែលបានទៅចូលរួមក្នុងការដង្ហែក្បួនដាក់ញត្តិនៅថ្ងៃពុធនេះបានមានប្រសាសន៍ថាលោកត្រូវតែចូលរួមដើម្បីទាមទារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទាំងមូលមិនមែនសម្រាប់ខ្លួនលោកឡើយ
ពូមិនមែនតស៊ូសម្រាប់ពូទេគឺសម្រាប់ខ្មែរនរអគ្នាពូមិនមែនតស៊ូសម្រាប់ពូទេគឺសម្រាប់ខ្មែរនរអគ្នាណាអានឹងត្រូវតែចូលរួមការពារសិទ្ធិសេរីភាពរបស់ពលរដ្ឋដែលបានចារនៅក្នុងរដ្ឋធម្មនុញ្ញហើយធម្មតារដ្ឋាភិបាលតែងតែចោទប្រកាន់ទៅពលរដ្ឋថាមិនគោរពរដ្ឋធម្មនុញ្ញបន្តទៅវិញរដ្ឋាភិបាលតែតែមិនគោរពរដ្ឋធម្មនុញ្ញហើយដែលយើងក៏ឈរឡើងយើងមិនមែនយកកំភ្លើងយកពើហិង្សាទេគឺចង់ជំរុ
รัฐบาลกัมพูชาได้เลยเข้าได้หลงเงินหลงงหายกรบกรองมันกรบกรองแต่ตามรัฐธรรมนูญกรบกรองแต่ตามคณะปานอยู่บ่ายลูกบัมพันธ์เตียท่ารัฐบาลปัจจุบันกัมพูชาอยู่ยงประจีบรอดอัจฉริยะนี้จีบแซ่ระวียงปลิสนางประจีบรอดได้ทำการต่อว่าเตรียมเตี้ยโรคสารพิษในขณะประเทศกัมพูชามนตรีองค์การสังคมสิบเวอร์ชีดหนึ่งอันตรายชีดประมาณ50เนี่ยดำเนินเอาสถาบันจำนวนบริการสัปดาห์ปีบาดยัดเตยสถานทูตจำนวนประมาณปีรวมมีสถานทูตสิงคโปร์มีเมียนมาบรูเน่อินโดนีเซียเวียดนามฟิลิปปินส์จีนนักองค์การสหประชาชาติสนาอเมริกาดอลลี่เนี่ยจำบุพเพเบเนี่ยได้กำปองจับคุมในปนธนิกีตระเพียงพล้องแขกกำปองจามดำเนินองค์การสหประชาชาติหนึ่งสถานทูตเตียงอ้อบานตะตูยัดดอยกาสปากุมคนไทยเป็นแต่สถานทูตเวียดนามมวยเต้ได้มันพร้อมตัวตัวหยัดนิตีดาวสำอางท้าจิตไทยสำระบอลโจชนำเจ้นนั่งเวียดนามโซมรำลับพองได้ท่าลูกคิวสเพียในนมเปียกระสุนมาไตทรมีประสาทาการสำไรดอเลงหรือมันดอเลงกรรมกรเตียงมาภัยเบเนนุท่านในขนงได้สมัติกิจระบบตลาดกาแล้วลองเปลี่ยนมาไปดีกว่าในตลาดการได้ก่อนผู้โดยจิตเป็นคำมันเลยไอ้ดูผู้มีความมีการในสมัครใจอยู่กับผู้ด้วยก่อนสมมติเฉพาะได้ท่านเดี่ยวจบคมเตียงมาภายใบเนี้ยได้มีประเทศสมาคมประชาธิปไตยไอการีกในสติกกระปรวนได้มีโลกวันเปอร์พองนุบานเตอร์ขอดคลุ้นในขนมหัดก้าปัตตุกิจเนี้ยการปิดทันทีปีที่ใบขายมากราในเปิดกรรมกรต่อว่าเตรียมเตียดำรงประคายมรดกหกสัปดาห์ละขนมขายในชนบทบุญนี้บาดยงตามกระทำปัวซีอันได้จบสันติไทยปุ่นที่มาเผยประบุนขายมากราชนาบิบวนบุญนี้บันดังท่ากรมชาวประดับอาวุธในขนมสระสไปจุ่มขัดสไปเรียงจำนวนประมาณเนี่ยบันเตอร์สมัติกระจับขลุ่นขณะเมฆเล้านางปะบุบุญเนี่ยเซนเตียบาดดังขลุ่นบุญรุ่ยรถกิจขลุ่นบาดกระทำปัวได้นี้บาดมันต่อท่าบาดตามสมัติกระจับดังท่าในวิลิมาประมาณใบพระคติมาเผยประบุนขายมากราชนาบิบวนบุญนี้กำลังสมัติกิจบานจับคลุ้นกรมเจ้าบานมาเนี่ยนั่งเนี่ยซ้อมกำหนดจำนวนบุญเนี่ยจนละเมื่อเตียงประมาณเนี่ยได้สมัติกิจสลักสายจุ่มขวดคลุ้นตีมุ้ยชมูทองเยื่ออายุ50ชั่วน้ำรุ่นในขนมภูมิกรุ๊ดคมเจียงได้สลักกำปองตะไบขัดปริเวณตีปีชมูแฮมพาร์ตอายุมาเผยมุ้ยชั่วน้ำตีใบชมูแฮมสุพอนอายุตะประมาณปีชั่วน้ำตีบุญชมูสันสดที่อายุ35ชั่วน้ำในต่างบุญอรุณในขนมภูมิกระจากร้อมสระกำปองตระไบนังตีพรำชมูรู้สำอาดอายุ35ชั่วน้ำอรุณในขนมภูมิกระสังชุ่มสระสไปชุ่มแขนสไปเรียงแก่ตำรวจอันนี้บางมันต่อเตียท่าในจุ่มปูมุกสมาร์ตเกตจนละเมื่อบางชาวสารพิบท่าการในพลอนประดับอาวุธจำนวนปรามเลิกในขนมแคสไปเรียงให้เปิดเผยสกรรมพิบพลอนปูเกบางปราบประอาวุธจำนวนใบดำอากาปีดำนักอาวุธคลายมือดำสมาร์ตเกตบางระบบอวัตถุต่างมาจำนวนเตี้ยรวมเมียนกับบางดีดีปีเครื่องมอเตอร์ไม่เครื่องสมาร์ตเกตบางแสดงท่าการปียุบทางดีมาภัยมุ้ยขายมากราชนำไปปอนับบุญเวลีมาดับมวยจบเมียนจับพลอนมวยกร้อมได้เกิดดังท่าโมปิคายปริเวงบันโจเตพลอนเตียประจีประวัติชมัวชนสกุลเพชรประวัติอายุ50ชั่วน้ำรุ่นในขนมภูมิปนเกาะคมเฉิดเตี้ยสระสไปจรุ่มแขดสไปเรียงขนมการในคาเลนนี้กร้อมเจ้าบันพลอนยกมาตัวหองดาเซมรอยมาภัยปรามเสรีชนะพิบันดับปีมวยเครื่องเมียปรามจีพลัดตินใบจีตัวสับได้จำนวนปีเครื่องประจำนวนเมื่อเลี้ยนปรามเมินเรียลนั่งประดุลลาจำนวนเมื่อเดลลาหายบานรถกิคล้วนบัดสระเมามุนเปลกำลังสมัติแก่โจเตดอลรมดอลประทีมาภัยประบุนไทยมกราชนาบิบวนบุญนี้กำลังสมัติแก่แคสไฟเรียงบ้านกำหนดมุกสัญญานั่งปวดจับบานปะปั้วกรมจาวพล้นประดับอาวุธมูปิขาดไปเวในขนมสระสไฟจุ่มแคสไฟเรียงบานปรามเนี่ยคานเลนี้ดำใบบอลเตียโตตามเพลชบับ
សមាជិកបានបញ្ជាក់ថាសមាជិកកំពុងស្រាវជ្រាវបន្តដើម្បីតាមចាប់ពួកនិងមេខ្លាំងបួននាក់ដែលកំពុងរត់គេចខ្លួនយកមកផ្ដន់ទីតោះតាមផ្លេចច្បាប់ដែរ បាទយោងតាមកិច្ចសម្ពោធកសែតភំពេញប៉ុស្តិ៍ចុះសន្និដ្ឋានពលនិវិញបានដឹងថាគ្រួសារពលករនេះបម្រើតាមផ្ទះនៅប្រទេសម៉ាឡេស៊ីបានមកប្តឹងស្មាគមអាតហុកនិងប៉ូលីសខេត្តព្រះវិហារដើម្បីជួយអន្តរាគមន៍ពីករណីបាត់ដំណឹងកូនរបស់គាត់ពីអ្នកចាប់តាំងពីចេញពីផ្ទះតែធ្វើការនៅប្រទេសម៉ាឡេស៊ីកាលពីឆ្នាំ2011អ្នកស្រីសក់នួនអាយុ43ឆ្នាំត្រូវជាម្តាយរបស់ជនរងគ្រោះ បានដឹងថាអ្នកស្រីធ្លាប់បានទទួលទូរស័ព្ទម្ដងពីកូនច្បងតាំងពីនាងទៅដល់ហើយក្រោយមករយៈពេលជាង2ឆ្នាំពួកគាត់មិនដែលទទួលព័ត៌មានពីកូនលោកឡាវច័ន្ទអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តថ្លែងថាពួកគេបានទៅបម្រើការងារជាស្ត្រីមេផ្ទះនៅប្រទេសម៉ាឡេស៊ីចាប់តាំងពីខែមិថុនាឆ្នាំ2011តែរហូតមកដល់ថ្ងៃនេះខាងក្រុមគ្រួសារមិនបានដឹងពីព័ត៌មានពីកូនពួកគេទេហើយរយៈពេល7ខែមកហើយដែលពួកគេដល់ថ្ងៃបញ្ច
Huon, Ayu Mapibun Chanam, Namanet Ditch, Mu, Bien Pu, Ayu Dabampi Chanam, How Tam Cabinet, Manekanon Chanam, Netam P, Mantuan Krop Ayu, Pantai, Ata Tukan, the Crabate Ban. Losering at Jarija, Protein Gram Hun, Mayon Savi, Bantlight Ha, Kang Gram Hun, Nesrajri Tam Rajap Nangir, Neprote Malizi, the Mero Padamin, P. Puket and P. Losery Tan, the Peda Losery, the two Banchmu Puket and P. Losery Nung Chai Chi Mui Pnangir, Neprote Malizi. That's some people listen. សូមរំលឹកផងដែរថាកាលពីឆ្នាំ2011រដ្ឋាភិបាលកម្ពុជាបានផ្អាកជាម្ដងអសន្នក្នុងការបញ្ជូនពលករនីខ្មែរទៅធ្វើការជាស្ត្រីមេផ្ទះនៅប្រទេសម៉ាឡេស៊ីខណៈដែលក្រសួងការងារកំពុងរៀបចំស្ក្រេពីងច្បាប់ស្ដីពីការបញ្ជូនពលករទៅប្រទេសម៉ាឡេស៊ីដើម្បីធានាពីសុវត្ថិភាពរបស់ពួកគេបាទប្រិមិរខ្មែរសម្រាប់ថ្ងៃពុធនេះសូមចប់តែត្រឹមនេះខ្ញុំបាទពិភពលោករីកាជួសស្ដាប់ពីទីក្រុងភ្នំពេញ ចាប់បន្តមកទៀតនេះជាព័ត៌មានអន្តរជាតិរៀបរៀងដោយលោកអ៊ូដារិតបាទសូមអរគុណតទៅនេះខ្ញុំបាទអ៊ូដារិតសូមជូនព័ត៌មានអន្តរជាតិបាទជានិមងនេះគឺជាព័ត៌មាននៃតកតងទៅនឹងប្រទេសអ៊ុយក្រែននៅក្នុងសេចក្តីប្រកាសមួយរបស់រដ្ឋាភិបាលអ៊ុយក្រែនបានគូសបញ្ជាក់ឲ្យដឹងថា នាយករដ្ឋមន្ត្រីលោកមីកូឡាអាសារូវកាលពីថ្ងៃទី28មិថុនាបានដាក់ពាក្យសុំលាលែងចេញពីតំណែងខណៈដែលវិបត្តិនយោបាយកំពុងកើតមានឡើងនៅក្នុងប្រទេសនេះនាយករដ្ឋមន្ត្រីរូបនេះបានថ្លែងថាដើម្បីការសម្របសម្រួលគ្នាខាងនយោបាយដែលអាចដោះស្រាយជម្លោះដោយសន្តិវិធីខ្ញុំបានធ្វើការសម្រេចចិត្តសូមដល់ប្រធានាធិបតីអ៊ុយក្រែន អយុលព្រមទទួលយកការលាលែងរបស់ខ្ញុំចេញពីដំណែងនាយករដ្ឋមន្ត្រីនេះបាទគូបញ្ជាក់ឲ្យដឹងថាសភាពការតានតឹងនៅអ៊ុយក្រែនគឺបានគំរាមដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកិច្ចជាទម្ងន់ដល់ប្រទេសនេះវាបានកើតឡើងដោយសារតែបាតកម្មធំៗបានផ្ទុះឡើងនៅប្រទេសអ៊ុយក្រែនតាំងពីខែវិច្ឆិកាមកម្លេះក្រោយការសម្រេចចិត្តរបស់រដ្ឋាភិបាល ក្នុងការច្រានចោលកិច្ចព្រមព្រៀងផ្លាស់ប្តូរសេរីជាមួយនឹងសហភាពអឺរ៉ុបតែបែរជាជ្រើសយកការខិតខំចូលទៅនឹងប្រទេសរុស្ស៊ីវិញបាទជាបន្តទៅនេះគឺជាព័ត៌មានដែលចេញមកពីរាជធានីវ៉ាស៊ីនតោនទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរបានផ្សាយចេញនៅថ្ងៃពុធនេះថាក្រសួងការបរទេសសហរដ្ឋអាមេរិក បានកាល់ទោសយ៉ាងធ្ងន់ធ្ងរបំផុតចំពោះការវាយប្រហារយ៉ាងសាហាវយង់ឃ្នងដោយពួកក្រុមបះបោរនៅនេស៊ីរីយ៉ាដែលបានសម្លាប់មនុស្សរហូតដល់ 88 នាក់និងរងរបួស50នាក់ផ្សេងទៀតផងក្រុមបះបោរដែលគេស្គាល់ថាពួកបូគូហារ៉ាមបានបើកការវាយប្រហារមួយទៅលើសហគមន៍ដែលស្ថិតនៅភាគអេសានប្រទេសនេសារីយ៉ាកាលពីខែអាទិត្យកន្លងទៅនេះដែលបានដាល់ឲ្យមនុស្សស្លាប់និងរងរបួស 130នាក់ ហើយជាងនេះទៅទៀតនៅថ្ងៃដដែលនោះខ្មាំងកំភ្លើងមិនស្គាល់មុខក៏បានបាញ់ប្រហារទៅលើព្រះវិហារមួយកន្លែងដែលស្ថិតនៅក្នុងរដ្ឋអាដាមារ៉ាហើយបានបណ្ដាលឲ្យមនុស្ស9នាក់ស្លាប់និង15នាក់ទៀតបានរងរបួស
អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថាយើងគ្រប់គ្រងចំពោះអាញាធរប្រទេសនៅសេរីយ៉ាដែលបានចាប់ផ្ដើមធ្វើការស៊ើបអង្កេតទៅលើការវាយប្រហារទាំងអស់នោះហើយយើងក៏សូមអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់គ្រប់គ្រងនៅកិច្ចខិតខំប្រឹងប្រែងរបស់អាញាធរដើម្បីនាំជនល្មើសដែលប្រព្រឹត្តយកមកកាត់ទោសតាមច្បាប់ឲ្យបានបាទជាបញ្ចប់នេះគឺជាព័ត៌មានដែលតាក់ទិនទៅនឹងប្រទេសហ្វីលីពីនវិញម្ដងបើយោងតាមប្រភពព័ត៌មានពីមន្ត្រីយោធាបានឲ្យដឹងថាក្នុងការប៉ះទង្គិចគ្នារវាងកងកម្លាំងរដ្ឋាភិបាលនិងក្រុមបំបែកខ្លួននៃពួកចលនាអ៊ីស្លាមនិយមដែលកំពុងបន្តនៅភាគខាងជើងនៃប្រទេសហ្វីលីពីននោះបានកើនឡើងរហូតដល់38នាក់ហើយអ្នកនាំពាក្យនៃតំបន់យោធាទី6បាននិយាយនៅថ្ងៃពុធនេះថាកងកម្លាំងរដ្ឋាភិបាលម្នាក់បានស្លាប់និង7នាក់ផ្សេងទៀតរងរបួសដោយឡែកក្រុមបំបែកខ្លួននោះវិញមានមនុស្ស37នាក់បានស្លាប់បន្ទាប់ពីធ្វើការប្រយុទ្ធឥតឈប់ឈរជាមួយកងកម្លាំងរដ្ឋាភិបាលហ្វីលីពីនអស់រយៈពេលប្រមាណជាង4ថ្ងៃជាប់គ្នានោះមករដ្ឋាភិបាលហ្វីលីពីនបានប្រកាសនៅពេលថ្មីៗនេះថាឲ្យក្រុមផ្ដាច់ខ្លួនដែលចេញពីអ៊ីស្លាមម៉ូរ៉ូធ្វើការចាក់ចេញពីតំបន់ខាងលើនេះជាបន្ទាន់មុនការបោះសម្អាតរបស់រដ្ឋាភិបាលធ្វើឡើងខ្ញុំបាទអ៊ូដារិតវិទ្យុខ្មែរពិភពលោកធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញខណៈនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកផ្សាយរៀងរាល់ថ្ងៃពីសហរដ្ឋអាមេរិកចាក្នុងវគ្គក្រោយដំណឹងថ្ងៃនេះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍ប្រចាំថ្ងៃរបស់លោកអោកសឿមប្រធានសហគមន៍បរិយអង្គរស្ដីពីដំណើរជឿនលឿននៃការកសាងសហគមន៍បរិយអង្គរនៅរដ្ឋ North Carolina ដែលថ្ងៃនេះលោកនឹងផ្ដើមឡើងដោយរៀបរាប់អំពីសម័យបារាំងគ្រប់គ្រងប្រទេសកម្ពុជាសូមអរគុណមួយស្រីសួស្តីលោកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានខ្ញុំបការណាសូមនមស្ការចំពោះព្រះរាជាធិរៈគ្រប់ព្រះអង្គជាទីសក្ការៈនៅក្នុងសេចក្តីរាយការណ៍ពីម្សិលមិញខ្ញុំកំណត់បាននិយាយអំពីបារាំងមកធ្វើអាណាព្យាបាលលើប្រទេសកម្ពុជាតើបារាំងបានធ្វើអ្វីខ្លះខ្ញុំកំណត់រៀបរាប់មិនទាន់អស់ទេគឺក្រៅពីថែរក្សាប្រទេសជាតិឲ្យបានគង់វង្សបារាំងបានទុកព្រៃទុកត្រីទុកសាច់ទុកសត្វឲ្យខ្មែរនៅគង់វង្សទុកទំនៀមទម្លាប់ស្វ័យត្បិតតែមួយពេលនោះបារាំងព្យាយាមកែអក្សរខ្មែរទៅជាអក្សរឡាតាំងឲ្យប្រើភាសាខ្មែរហើយលោករបស់យើងក៏បានចុះហត្ថលេខាទៅហើយក៏ប៉ុន្តែព្រះសង្ឃលោកបះបោរឡើងទាមទារមិនឲ្យបំបត្តិអក្សរសាស្ត្រទៅគង់វង្សនៅសព្វថ្ងៃនេះនេះគឺអាស្រ័យនៅយើងម្ចាស់ស្រុកម្ចាំងដែរដូចជាដែនដីព្រៃនគរបើយើងពុះពៀទៀមទានៅកាលដែលបារាំងឲ្យចុះនោះបារាំងក៏មិនអាចនឹងឲ្យចុះបានដែរហើយបារាំងបានទុកអ្វីទៀតបារាំងបានថែរក្សាប្រាសាទអង្គរវត្តមានក្រសួងអភិរក្សអង្គរជាដើមគឺថាគេយកចិត្តទុកដាក់មានសល់ទ្រព្យសម្បត្តិអ្វីទាំងអស់បារាំងយកទៅខ្លះក៏ប៉ុន្តែវានៅសល់មិនដូចចប់ថ្ងៃនេះអ្នកចោហារយចោហិនតយងកោះប្រាសាទកោះនេះកោះនោះលួចទាំងអស់លីនទៅមានតរអ្វីសោះបាទនេះនិយាយពីបារាំងដែលបានក្រៅពីបានធ្វើរដ្ឋរចនាសម្ព័ន្ធផ្លូវគមនាគមន៍នានានោះគឺបារាំងបានបន្សល់ទុកយ៉ាងបរិបូរឲ្យខ្មែរបាទឥឡូវនេះនិយាយពីអាមេរិកម្ដងតើអាមេរិកយ៉ាងម៉េចអាមេរិកយើងស្គាល់តែពីអាកាំងដែលសម្ដេចនរោត្តមសីហនុលោកមិនពេញចិត្តនៅអាមេរិកលោកហៅអាកាំងចៅតាហើយក៏ជាប់មកដល់ចៅទូតចៅលួតចៅលៀនេះប្រើជាអាកាំងដោយមិនដឹងខ្លួនពីហ្នឹងមិនល្អទេសូមលោកចាញ់បាទហើយមួយតរទៀតហ្នឹងយើងស្គាល់អាមេរិកថាជាចក្រពត្តិនិយមតាមតែសម្ដេចអៅរបស់យើងលោកនំជានំថាអ្នកណាក៏មិនចូលចិត្តដែរតើចក្រពត្តិនិយមយ៉ាងណា
បងប្អូនរួមជាតិជាទីស្នេហាលោកយើងបានមកដល់រស់នៅសហរដ្ឋអាមេរិកយើងក៏យល់ច្បាស់យល់ថ្លើមអ្វីដែលហៅថាសហរដ្ឋអាមេរិកគឺមានលក្ខណៈពិសេសពិសេសដូចតទៅទីមួយសហរដ្ឋអាមេរិកជារដ្ឋធំធេងណាស់ធំធេងក្រៃលែងធំគឺថាពីចុងសមុទ្រខាងកើតទៅចុងសមុទ្រខាងលិចពីសមុទ្រអាត្លង់ទិកទៅសមុទ្រប៉ាស៊ីហ្វិកហើយទឹកដីនៅធំទូលំទូលាយ ព្រមទាំងចាត់ក្រៅរបស់ប្រជាពលរដ្ឋសហរដ្ឋអាមេរិកក៏មានចាត់ក្រៅល្អជាមិនដោយអ្វីដែលគេហៅថាចក្រពត្តិនិយមអាមេរិកខាងនោះឡើយយ៉ាងណាមិញឧទាហរណ៍ថាសហរដ្ឋអាមេរិកទទួលជួនជាតិទាំងឡាយមករស់នៅដោយសុខដុមរមនាទាំងអស់ស្មើស្មើគ្នាយកជនភៀសខ្លួនទាំងអស់គឺពីប្រទេសណាក៏ដោយហើយតែមានភាពលន់ដាបមានទុកមានភ័យគឺគេទទួលយកទាំងអស់ឲ្យផុតភ័យ ហើយនិរភ័យមកដូចជាប្រជាជនខ្មែរយើងដែលជាចាញ់ពីរបបប៉ុលពតសម្លាប់នោះក៏បានត្រូវទទួលសារ៉ាត់អាមេរិកយកមកចិញ្ចឹមបីបាច់រសាគឺឲ្យសិទ្ធិសេរីភាពស្មើនឹងប្រជាពលរដ្ឋរបស់គេមានខ្វះមួយសរសៃសោះសោះប្រជាពលរដ្ឋរបស់គេមានបបិសិទ្ធយ៉ាងណាប្រជាពលរដ្ឋអ្នកភៀសខ្លួនមកពីប្រទេសដទៃដទៃក៏មានបបិសិទ្ធយ៉ាងនោះដែរ យ៉ាងម៉េចមានបបិសិទ្ធយ៉ាងម៉េចយើងក៏មានបបិសិទ្ធដូចគេទាំងអស់ហើយមានសិទ្ធចូលជាសញ្ជាតិដោយស្វ័យប្រវត្តិតទៅទៀតនឹងលែងតែគេចង់ធ្វើស្រេចគេមិនចូលគេចង់ធ្វើជាអ្នកសាធារណជាតិគេមិនចូលប៉ុន្តែបាទដូច្នោះឃើញថាចិត្តគេច្រឡំទលីណាមិនចក្រពត្តិដោយអ្វីដែលយើងតែងហៅនោះទេនេះជាសម្ដានចិត្តមួយនៃប្រជារាស្ត្រនៅសហរដ្ឋអាមេរិក បាទនិយាយពីដែនដីធំទូលំទូលាយដែនដីក៏នៅសល់ច្រើនបើបើកឡាននៅរដ្ឋអារីសូណាតិចសោះបើកឡានប្រាំម៉ោងមិនទាន់ឃើញមានផ្ទះមួយក៏មានបាទហើយនៅក្នុងពាក់កណ្ដាលខាងលិចគឺនៅរដ្ឋអាយូវ៉ារដ្ឋអីហ្នឹងគឺថានេប្រាស្កាគឺដល់វាលវឹងវើយធំទូលំទូលាយណាស់មិនដូចជានៅតាមឆ្នេរសមុទ្រខាងកើតឆ្នេរសមុទ្រខាងលិចទេដែលមនុស្សក៏ឃើញបាទដូច្នេះឃើញថា សហរដ្ឋអាមេរិកមានកិច្ចធរមួយទៀតគឺគេអនុញ្ញាតដោយប្រជារាស្ត្រដែលមិនទាន់មានវត្តមាននៅក្នុងសហរដ្ឋអាមេរិកច្រើនទៅជាខ្មែរជាដើមហ្នឹងមិនទាន់គ្រប់ចំនួនគេគេឲ្យសិទ្ធិចាប់ឆ្នោតគឺដាក់ឆ្នោតថាសឡូតេរីហើយនឹងចាប់ឆ្នោតជាប់ក៏បានមកគឺក្នុងមួយឆ្នាំគេបានស្មានទៅប្រហែលជា50,000នាក់ឬក៏ 100,000នាក់ពីគ្រប់ប្រទេសនានា ដែលត្រូវបានចាប់ឆ្នោតមករស់នៅសហរដ្ឋអាមេរិកມັນគឺអ្វីມັນជាងៀតជាងអល់ថាខ្លាចនេះនេះនោះគេមកនៅទេបាទនេះជាអតិចរិតរបស់ប្រជារាស្ត្រឬក៏នយោបាយរបស់ប្រជារាស្ត្ររបស់គេបាទដែលមានចិត្តធម៌ចិត្តសប្បុរសសន្តោសគឺទទួលយកមិនថាពីកុម្មុយនីសមិនថាពីអ្វីដែលប្រឆាំងរឿងរុះឬទេបាទគឺទទួលយកទាំងអស់បាទហើយតែមានទុកមានភ័យ នៅក្នុងប្រទេសរបស់ខ្លួនបាទដើម្បីឲ្យឆាប់ខ្ញុំបាទសូមចូលទៅក្នុងនយោបាយរបស់សហរដ្ឋអាមេរិកនយោបាយរបស់សហរដ្ឋអាមេរិកគឺជាមេរដ្ឋាភិបាលប្រជាធិបតេយ្យសេរីគឺតាំងខ្លួនជាមេគេផងអស់ហើយដូច្នោះហើយបានជាក្នុងសម័យឆ្នាំ 1950នោះគឺកុម្មុយនីសកំពុងតែឡើងដៃបានវៀតគីនៅអាស៊ីដូចជាកូរ៉េខាងត្បូងនិងខាងជើង ដូចជាវៀតណាមខាងជើងនិងខាងត្បូងដូចជាលាវខាងជើងនិងខាងត្បូងដូចជាចិនមានចិនដីគោកចិនតៃវ៉ាន់សហរដ្ឋអាមេរិកមានតួនាទីជាអ្នកការពារលទ្ធិប្រជាធិបតេយ្យប្រហែលតាំងតែបង្កើតសង្គ្រាមតាំងតែត្រួតការសមុទ្រប៉ាស៊ីហ្វិកដើម្បីក្តាប់អំណាចជាមេរដ្ឋប្រជាធិបតេយ្យបាទនេះជានយោបាយចម្បងរបស់សហរដ្ឋអាមេរិក
គឺនៅសមុទ្រប៉ាស៊ីហ្វិកដដែលអាមេរិកខាងមិនអាចដកចេញពីកូរ៉េខាងត្បូងមិនអាចដកចេញពីតៃវ៉ានមិនអាចដកចេញពីជប៉ុនបានឡើយគឺការពារតំបន់ទាំងនេះដើម្បីជាមេខ្លោងជាមេលទ្ធិប្រជាធិបតេយ្យឲ្យបានគង់វង្សបាទលោកអ្នកស្ដាប់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទក្រុមតែណែនាំឲ្យលោកអ្នកបានស្គាល់អ្វីហៅថាអាមេរិកខាងឬសហរដ្ឋអាមេរិក បើសិនជាខុសពីយោបល់របស់លោកនេះទេក៏សូមបដិសេធខ្ញុំបាទចេញចោះបាទខ្ញុំបាទនឹងជម្រាបជូនតើពឹងពាក់អាមេរិកនឹងបានផលប្រយោជន៍យ៉ាងម៉េចខ្លះសម្រាប់ប្រទេសខ្មែរនៅថ្ងៃតែទៀតសូមអរគុណលោកអ្នកស្ដាប់ជាទីគោរពរាប់អានខ្ញុំបាទសូមជូនដល់ក្នុងសហគមន៍បរិយាកោដែលនៅថ្ងៃនេះគឺយើងខ្ញុំបានទទួលធានបាយមហូបដែលលោក ញ៉ាំទីណាបានផ្ដល់ឲ្យនោះគឺមន់ឆាគ្រឿងសាច់មន់ខ្វៃទាខ្វៃហើយនឹងត្រីខតូចតូចហើយនៅសៃទូចខឹមពីយារបស់លោកយុសរុនបានធ្វើសម្រាប់យើងអ្នកចាំចំការមរិយអង្គរហើយក្រៅពីនោះក៏មានត្រីអីផ្សេងៗទៀតបួនប្រាំមុខឯណោះមកມັນជាកំសត់កំរោប៉ុន្មានទេក្នុងអាទិត្យនេះ ក្រែងលោអាទិត្យក្រោយៗទៀតមកគ្មាននរណាទីមកទេយើងក៏នឹងដាច់ស្មៀងបាទសូមអរគុណហើយថ្ងៃនេះយើងក៏បានបន្តកាត់នៅមេឈើដែលនៅមុខផ្ទះដ៏ធំនេះហើយនឹងក៏ប្រក់រោងបាំងម៉ាស៊ីនបូមទឹកឲ្យបានជិតល្អហើយល្ងាចឡើងមេឃក៏ត្រជាក់ស្នូប្រយប្រយបន្តិចបន្តិចយើងក៏សម្រាកនឹងខ្លួនទៅ ហើយតទៅនេះសូមខ្ញុំបាទសូមថ្លែងអំណរគុណចំពោះវិស័យសុធាខេថោងពីក្លែនដែលរដ្ឋអារីโซណាដែលបានសរសេរសម្បត្តិមកបរិយាកោដូចតទៅនេះយ៉ាងយារីឆ្នាំទី3 2014សូមជម្រាបមកលោកអោកសឿមប្រធានសហគមន៍បរិយាកោជាទីមេត្រីសូមជម្រាបនាងខ្ញុំសូមផ្ញើឆែកមួយសន្លឹកមានចំនួន ទឹកប្រាក់200រៀលដើម្បីសូមចូលជាសមាជិកសហគមន៍បរិយង្គក្នុងស្មារតីគ្រប់គ្រងជួយថែរក្សាមរតកដែលជាកេរដំណែលជាច្រើនតំណពីដូនតាយើងជានិមិត្តរបស់កូនចៅយើងជំនាន់ក្រោយដែលកំពុងតែប្រឈមមុខទៅរកមហន្តរាយរាល់ថ្ងៃនាងខ្ញុំនឹងផ្ញើមកបង្គ្រប់ទៀតនៅចំនួន ទឹកប្រាក់ដែលនៅសល់សម្រាប់ថ្លៃសមាជិកភាពនិងថ្លៃចំណាយផ្សេងៗក្នុងពេលខាងមុខសូមលោកទទួលនៅសេចក្តីរាប់អានពីនាងខ្ញុំសទ្ធាខេថោបាទសូមអរគុណដែលសទ្ធាថោបាទដែលមានចិត្តនឹកគិតដល់ប្រលឹងរបស់ជាតិខ្មែរសូមអាស្រ័យប្រកបដោយសេចក្តីសុខនិងបានសម្រេចនៅអំណងប្រាថ្នាយ៉ាងណាសូមបានសម្រេចយ៉ាងនោះយ៉ាងនោះកុំបីអខាន ហើយមួយទៀតលោករុចិន្តាពីសម្បត្តិសាក្រេមន្តូក៏បានផ្ញើឆ្នោតកោសមក8សន្លឹកឆ្នោតកោសនេះដែលលោកផ្ញើពីថ្ងៃមុនមកកោសទៅវាត្រូវហើយខ្ញុំផ្ញើទៅវិញឥឡូវលោកផ្ញើឲ្យខ្ញុំវិញហ្នឹង8រៀលមកវិញហ្នឹងឲ្យកោសទៅប្រហែលជាស៊ីដាច់ហើយមើលទៅបានដាច់ទុនហើយហើយសូមជប់លេងទៅរឿងឆ្នោតហ្នឹងគឺវាឆោត ឆោតៗទេបាទជប់លេងទៅយើងទៅ6រៀលទៅបានប្រមាណយ៉ាងតិចក៏2លោយ៉ាងណាបាទមករស់បាទលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍បរិយាកោជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមជម្រាបថាសមាជិកយើងជិតគ្រប់ហើយនៅសល់តែ20អ្នកទេគឺនឹងគ្រប់600បាទនេះដោយសង្ខេបត្រឹមថ្ងៃនេះគឺឲ្យលោកអ្នកណាដែលចូលមកប៉ុនដុល្លារសម្រាប់ ជាសមាជិកស្ថាបនិកសូមអញ្ជើញចូលឲ្យបានរួចរាល់គឺនៅខ្វះតែ20អ្នកទៀតទេនឹងគ្រប់ចំនួន600ហើយហើយក៏នឹងបិទវគ្គនេះបាទសូមជម្រាបថាមិនមែនទិញដីលក់ដីទេបាទលោកអ្នកទូរស័ព្ទមកច្រឡំថាមិនទិញដីលក់ដីយ៉ាងម៉េចខ្ញុំបាទថាមិនមែនទិញដីលក់ដីទេគឺយើងចូលប្រាក់គ្នាម្នាក់1000ដុល្លារដើម្បី ជាសហគមន៍មួយទិញដីទាំងអស់គ្នាទិញហើយយើងធ្វើជាភូមិខ្មែរទាំងអស់គ្នា
រួចហើយយើងធ្វើប្រាសាទអង្គរវត្តយើងធ្វើវត្តភ្នំយើងធ្វើពន្ទាលង្វែកយើងធ្វើអ្វីៗដែលជារបស់ខ្មែរទុកជាកេរដំណែលនៃយើងទាំងអស់គ្នាហើយចូលអំពីនោះដែលយើងក៏ត្រូវតែចាត់ចែងដាំដំណាំយកកំរៃដើម្បីទូទាត់សហគមន៍របស់យើងយើងនឹងសង់ផ្ទះនោះចាស់ចាស់ដើម្បីគាត់បានរស់នៅក្បែរវត្តជួបជុំគ្នាមុននឹងគាត់លាចាកលោកទៅគឺឲ្យមានគ្នាកម្រ ពីព្រោះយល់ថាយើងចាស់សពថ្ងៃនេះនៅរស់ដាច់ដោយឡែកគឺកូនចៅគេគ្មានពេលមើលទេបើយើងមិននៅជុំគ្នាជីកជីកទៅយើងក៏នឹងមានសេវាពេទ្យមកអីចង្កោមគ្នាជានៅស៊ីហូមខ្មែរយើងមួយទៅចាស់ចាស់ខ្មែរទៅក៏វាជាការល្អទៅវិញបាទហើយនេះហើយបានជាលោកក្រាស់យល់ថាទិញដីលក់ដីមិនមែនទិញដីទេ ទិញដីចូលគ្នាជាម្ចាស់កម្មសិទ្ធិទាំងអស់គ្នាបាទហើយក៏យើងធ្វើរបរនេះទៅហើយក៏សល់វាដាំដំណាំយើងអាចចំប្រើពីម៉ាត់ប្រើពាក្យថាអាចមានដីមួយបាត់ផ្ទះអាចចង់ផ្ទះបាទពីបន្ទប់ប៉ុណ្្នឹងទេដើម្បីសម្រាប់ជាផ្ទះចូលនិវត្តន៍របស់យើងទាំងអស់គ្នាបាទដោយធ្វើជាភូមិខ្មែរមួយនេះសូមជម្រាបមកលោកអ្នកសមាជិកសមាជិកាជាទីមេត្រី ខ្ញុំបាទត្រូវបានជម្រាបហើយអំពីដីមួយដងទៀតអា32 acre នៅខាងមុខជាប់នៅផ្លូវអន្តរជាតិលេខ74បាទយើងចង់បានដីនេះណាព្រោះដីនេះវានៅខាងមុខដីរបស់យើងយើងខ្លាចអ្នកដទៃមកទិញកាត់មុខទៅយើងក៏នឹងបាត់មុខបាត់មាត់ហើយវានៅក្រោយខ្នងទេហាក់ដូចជាមិនសប្បាយសោះហើយដីនេះវាមានពូសង្សែលថ្ងៃមុខថ្ងៃក្រោយគឺវាមុខជានឹងឡើងថ្លៃ ហើយយើងអាចធ្វើជាការសាងធ្វើជាទៅធ្វើឲ្យបានអាស្រ័យនេះខ្ញុំបាទសូមជម្រាបជូនដំណឹងថាខ្ញុំបាទនឹងបើកវគ្គទី2គឺក្រុមទី2នេះមានចំនួន 50 នាក់ដែលត្រូវបង់ម្នាក់ 3,000 ដើម្បីទិញដីនេះនេះខ្ញុំបាទសូមស្នើយ៉ាងនេះបើសិនណាជាលោកអ្នកណាយល់ឃើញថាដីនេះមានប្រយោជន៍សម្រាប់វគ្គទី2 សម្រាប់ 50 នាក់ហើយសុខចិត្តបង់ 3,000 ដុល្លារដើម្បីបានដីនេះ មកជាកម្មសិទ្ធិមនុស្ស50នាក់នោះសូមមេត្តាទូរស័ព្ទទៅខ្ញុំបាទដោយប្រញាប់ប្រញាល់ពីព្រោះមិនអាចនៅបង្អង់យូរបានឡើយទូរស័ព្ទលេខ703 387 7728សូមអរគុណបាទតទៅនេះខ្ញុំបាទសូមជូននាទីទៅលោកយុវជនរាយការណ៍អំពីសកម្មភាពនៅសហគមន៍បរិយាកោយើង ខ្ញុំបាទសូមជម្រាបជូនអំពីសហគមន៍បរិយាកោនៅទីក្រុងរ៉ូឡាន់រដ្ឋណាក្លៃម៉ាសហរដ្ឋអាមេរិកសូមជម្រាបសួរសុខទុក្ខដល់សមាជិកសមាជិកទាំងអស់ដែលបានជួយគ្រប់ពេលវេលាតែតែផ្ញើនៅអំណោយខ្លះៗមកជូនដល់សហគមន៍បរិយាកោសូមថ្លែងអំណរគុណសូមជូនពរឲ្យលោកមន្ត្រីបងប្អូនសមាជិកសមាជិកាទាំងអស់តែងតែយកចិត្តទុកដាក់អំពីសហគមន៍បរិយាកោយើងសូមឲ្យបានប្រកបដោយសេចក្តីសុខសាន្ត អរលោកប្រធានយន្តការសូមបានថ្លែងដូចនឹងស្នាបាទសូមអរគុណជាបាទសូមអរគុណនឹងជាបាទអរសឿមវិជុខ្មែរពិភពលោកនឹងប្រធានសហគមន៍បរិយាកោរៀបរៀងជូនស្នាប់ពីរ៉ូឡែនណតខ្លៃណាសហរដ្ឋអាមេរិក ជាលំដាប់តទៅនេះជាភាគបញ្ចប់នៃបទសម្ភាសរវាងលោកមីហវន្ធានិងលោកឡារីសេងជជែកគ្នាអំពីការរស់នៅរបស់ប្រជាពលរដ្ឋខ្មែរនិងបញ្ហាផ្សេងៗទៀតដែលកំពុងកើតឡើងជាបន្តបន្ទាប់នៅក្នុងប្រទេសកម្ពុជាចាសសូមអញ្ជើញស្ដាប់ដោយតទៅ បតាមការពិតខ្ញុំហាក់បីដូចជាចង់អស់សំណើចអំពីរឿងអង្គការផ្នែកមនុស្សបាទឥឡូវនេះខ្ញុំហាក់បីដូចជាវិជុលក្នុងរឿងហ្នឹងបាទជួបក្នុងរឿងហ្នឹងពីព្រោះតែនិយាយអីទៅហាក់បីដូចជាមានដូចថាតិចអង្គការហ្នឹងនៅជុំវិញខ្លួនវាចេះវារបៀបហ្នឹងទៅទៀត ដល់ចឹងទៅអ្នកខ្លះហ្នឹងថាសុកចិត្តចាំមកជួលមកក្នុងផ្ទះចាំនិយាយណាអាហ្នឹងឯងអាតរហ្នឹងហើយដែលថារឿងមួយដែលគួរឲ្យសោកស្ដាយណាស់បាទឲ្យសោកស្ដាយណាស់បាទហើយអានេះវានៅគេថាប្រកាន់និន្នាការយើងមិនទាន់មានសិទ្ធិស្ដាប់
ពោរមានពិតប្រកបនឹងយើងមិនទាន់មានសិទ្ធិនិយាយឲ្យពេញទំហឹងអ្វីដែលយើងត្រូវនិយាយបាទហើយដូចខ្ញុំយល់ឃើញស្រាប់ខ្ញុំថាសពថ្ងៃនេះប្រទេសខ្មែរយើងនឹងវាមិនមែនជាលទ្ធិប្រជាធិបតេយ្យទេដែលខ្ញុំបានមកឃើញនេះគឺថាវាជាគេហៅដូចខ្ញុំនិយាយអញ្ចឹងណាពាក្យអង្គការនឹងវាចេញមកពីណាដល់ពាក្យថ្នាក់លើនឹងវាចេញមកពីណាអាជ្ញាធរណាអីអញ្ចឹង ឥឡូវហ្នឹងវាស្អីស្អីឡើងថ្នាក់លើថ្នាក់លើនឹងដោយអង្គការអញ្ចឹងហ្នឹងអញ្ចឹងវាអត់មានអ្នកទទួលខុសត្រូវភ្លាមភ្លាមសូម្បីតែធ្វើបាតកម្មប្រមាណថ្ងៃនេះខ្ញុំមិនបានងាយត្រង់ទៅខ្ញុំចង់ទៅជួបរួមណាស់ប៉ុន្តែគ្រួសាររបស់ខ្ញុំក៏គាត់មិនអនុញ្ញាតឲ្យខ្ញុំទៅទេហ្នឹងវាអញ្ចឹងហ្នឹងខ្ញុំនិយាយត្រង់ហ្មងបាទហ្នឹងហ្នឹងរឿងហ្នឹងអញ្ចឹង ចំពោះស្ថានភាពនយោបាយបច្ចុប្បន្នវិញដែលលោកពូមកដល់ស្រុកខ្មែរដូចផ្ទាល់លោកពូសង្កេតឃើញថាយ៉ាងណាដែរលោកពូដែលពីការចរចាក៏ដូចជាការធ្វើបាតកម្មទៀមទាអីនឹងដោយការពីម្សិលមិញហ្នឹងគឺខាងវិទ្យុសិបកភូមិហ្នឹងគឺបានបាតកិច្ចគ្នាទៅសួរព័ត៌មានហ្នឹងលោកពូបាទរឿងហ្នឹងដូចខ្ញុំបាននិយាយអំបញ្ញមិញគឺថា ខ្មែរយើងមួយចំនួនហ្នឹងគាត់បានយល់អំពីសិទ្ធិសេរីភាពគាត់បានយល់អំពីច្បាប់រដ្ឋធម្មនុញ្ញបាទដើម្បីយកមកអនុវត្តដើម្បីធ្វើការទៀមទាយុត្តិធម៌បាទក៏ប៉ុន្តែដោយឡែកអាជ្ញាធរគឺជាក្រុមមួយអនុវត្តគេហៅថាអនុវត្តច្បាប់កុំមុនីសបាទកុំមុនីសគេធ្វើអញ្ចឹងគេថាមិនអោយពលរដ្ឋនឹងទទួលការពិភាក្សាគ្នាការផ្ដុំគ្នាបាទគេបំបែកឥឡូវហ្នឹងដូចថាអញ្ចឹងយើងទាំងអស់គ្នាដឹងហើយគេកំណត់ត្រឹមតែ 10 អ្នកចុះក្រោមណាគេមិនអោយមានរោងការគេហ្នឹងគឺគេនិយាយថាតុកការមួយដាក់តែត្រឹមដេញ 9 នាក់បានហើយកុំឲ្យដាក់ 10 នាក់លើសពីដេញគេកំណត់រហូតដល់គេនិយាយលេងអាពាក្យហ្នឹងទៀតផងឥឡូវហ្នឹងបាទអាហ្នឹងវាអញ្ចឹងអញ្ចឹងហ្នឹងបន្តថាជារឿងមួយដែលគួរឲ្យសោកស្ដាយបាទគួរឲ្យសោកស្ដាយដែលអាជ្ញាធរហ្នឹងគាត់ប្រើ អំពើផ្ដាច់ការរបៀបនេះគឺថាឲ្យខ្មែរយើងម្នាក់ម្នាក់ហ្នឹងកាន់តែមានអារម្មណ៍គឺថាក្រៅកហាយនិយាយទៅវាមិនមែនការចំណេញដល់រដ្ឋាភិបាលទេគឺថារដ្ឋាភិបាលហ្នឹងតែងតែខាតទៅខាតទៅហើយបើកណ្ណាគាត់នៅតែដាក់វិន័យកំណត់របៀបដូចខ្ញុំបាននិយាយអំបញ្ញមិញហ្នឹងវាព្រោះហ្នឹងវាគេដឹងឮទាំងអស់គ្នាហើយបាទ គេដឹងឮទាំងអស់គ្នាហើយបញ្ចឹងហើយគឺថាធ្វើឲ្យប្រជាពលរដ្ឋម្នាក់ម្នាក់ហ្នឹងការណកដៅកហាយនៅក្នុងចិត្តណាមិនមែនអាចបង្ក្រាបបានអីដោយលើកមុននេះនេះធ្វើឲ្យអាជ្ញាធរហ្នឹងធ្លាក់ប្រជាប្រិយភាពហ្នឹងកាន់តែធ្ងន់ទៅធ្ងន់ទៅបាទអានេះខ្ញុំខ្ញុំមើលឃើញជាក់ស្ដែងអញ្ចឹងបាទ ចំពោះដំណោះស្រាយវិញនៅពេលបច្ចុប្បន្នហ្នឹងអាចដោះស្រាយចេញទេលោកពូមើលទៅដែលជួបគ្នានយោបាយហ្នឹងរឿងដោះស្រាយហ្នឹងខ្ញុំជឿថាស្រេចនៅលើទឹកចិត្តរបស់ពលរដ្ឋទេបាទព្រោះខ្ញុំនិយាយអញ្ចឹងបើកាលណារដ្ឋាភិបាលហ្នឹងនៅតែធ្វើអញ្ចឹងកាន់តែខ្លាំងទៅគឺថានៅថ្ងៃណាមួយប្រជាពលរដ្ឋហ្នឹងគាត់ទឹកដល់ច្រមុះបាទទៅទឹកដល់ច្រមុះហើយ វាអាចមានការបង្ហូរឈាមអ្វីដែលខ្ញុំមើលឃើញទៅគឺថាมันអាចគេចផុតទេបើសិនជារដ្ឋាភិបាលហ្នឹងគាត់នៅតែប្រើអំពើហិង្សាទៅលើពលរដ្ឋហ្នឹងពីព្រោះវាឈឺចិត្តទោះបីมันមិនមែនជាក្រុមគ្រួសារយើងផ្ទាល់កូនចៅយើងផ្ទាល់ក៏ដោយយើងឃើញការវាយបែកឈាមហូរអញ្ចឹងទៅហើយឥឡូវនេះវាមិនអាចលាក់បាំងនៅពលរដ្ឋមានពិតនឹងបាន ពីព្រោះម្នាក់ម្នាក់សិតតែជាអ្នកព័ត៌មានហើយសពថ្ងៃនេះទាំងគេទាំងខ្ញុំគឺសិតតែកាន់សែលហ្វូនហ្នឹងគឺកាមេរ៉ាវីដេអូផងកាមេរ៉ាថតហ្នឹងផងបាទ
chẳng tâu cứ tha khi nhóm mọc và tê mai nâng của man chiêng mà tất hỡi bà chiêng mà tất chật bìa tất nâng hỡi khi mơ tâu rương bất nâng kia đai phải chăng oi phải chia bỏ rọt mơ tê ớt đi kê phải chăng ta rương xây na xên tâu mà đôi là rương cao quay bạch chiêm hô ấy rất nông nông à đây liền phải chia thập tay nâng ớt đi bàn tay phải chia bỏ rọt tư bộ rồi miền bán tam là dạ Facebook nâng ảnh bà người ta cái thọt hay cái bằng họ phliêm phliêm được cho nên là nó về chia bộ rồi miền mùi đà bộ rọt gọt bình chất nâng mớ sọc hai ní gọt chụp chăng mơ tu chụp chăng sá đạo vật chủ ấy hay bà nâng cứ thà tầm nó sài nâng chìm chư thà ai đó sài bán tạc cà nà rọt thà vị bà nâng gọt thư cà nà khlang tâu đồ dương phlom bớt bóng nhắn nè bà tập cana plom clang tàu clang tàu đò pê với tàu bay á, nó tu phưng để mà đò, nó giống mà tầm nó sải nó bậc cana cái nạp bạc sừng cừu chiết cọt thôi tam son tệ vị thi tàu hay lâu nó về chăng cái tàu đò lại nát cứ cái tam chai trâu đò lại nằng, nó chia nhiều bài bằng tráp, anh ấy kia thà thời bạc sba, vận tải mai lâu ăn bạc sba tê, mai miền là chọn cùng hưng cana clang lang bà. Nâng chi rương mùi đà khi nhóm dồn khơi như chị ca phất chạy xa đài bà. Đẹp tôn tà nâng chôn ổn ta bảo vệ bình đã chụp bị xem cư chôn triệt Việt Nam là lấy nâng chôn triệt chúa nâng kẻ đã hai chôn đẹp là cư hai Việt Nam là hai Việt Nam. Lập bố sẽ kết khơi cho nàng ấy lập bố chôn ổn ta bảo vệ nơi Campuchia nâng lập bố ta miền chụp bạp nâng sạp chụp bạp nâng lập bố sẽ kết thả về tràn chiêng rồi có nẹ khô chụp bạp tràn chiêng nẹ sạp chụp bạp. ຈຸມປູຈົນຈິດຢູນໄດ້ບານໂຮໂຈມມາສົບຄໄມ້ខ្ញុំສົມການອະນຸຍາດມັນຫາວຽດນາມເດខ្ញុំປາປຽກດົນຕາຂອງຂ້ອຍບາປຽກດົນຕາຂອງຂ້ອຍຄືດົນຕາຂ້ອຍນັ້ນຊິຄໄມ້ກອດບານດັກຊື່ມຈົນຈິດນັ້ນຄືຈົນຈິດຢູນບາໃຫ້ບາການາຂ້ອຍຊຸບປາປຽກຢູນບານໃດໃດຖ້າຂ້ອຍບໍາບັດປຽກຄໄມ້ຫນ່ວຍຈາວຫຼາຍບາບໍາບັດປຽກດົນຕາຫນ່ວຍຄໄມ້ຈາວຫຼາຍບາປຽກວຽດນາມມັນແມ
សាថាចិនបាទចុះមិនក៏យើងនៅតែហៅជនជាតិហ្នឹងថាជនជាតិចិនយើងមិនហៅថាឆៃណាឆៃនេះអីគេអញ្ចឹងទៅបាទអាហ្នឹងក៏នៅថាលើកឧទាហរណ៍មួយឲ្យបងប្អូនជនរួមជាតិទាំងអស់គ្នាពិចារណាបាទហើយអ្នកណាដែលព្យាយាមបំបត្តិភាសាដូនតាអ្នកនោះក្បត់ជាតិបាទអាហ្នឹងខ្ញុំចង់និយាយអញ្ចឹងបាទហើយដូច្នេះខ្ញុំបានដើរនៅក្នុងទីក្រុងភ្នំពេញក្តីខ្ញុំបានដើរទៅខេត្តនានាក្តីការកត់ចំណាំចាំទុកសម្គាល់របស់ខ្ញុំហ្នឹងខ្ញុំហាក់បីដូចជាឃើញណាឃើញជនជាតិយួនហ្នឹងគេលក់ដូរកប៉ិចកប៉ុកហ្នឹងជាហូហែតាមផ្លូវបាទជាតាមផ្លូវហើយក៏យើងមិនអាចសម្គាល់បានដែរបើសិនជាយើងមិនសួរមិនសួរមិននិយាយទិញរបស់របរអីគេហ្នឹងជុំកាយយើងអត់ដឹងនេះវាហាក់ភិនភាពហាក់ផាបែបជាខ្មែរដែរហើយមួយទៀតអ្នកលក់ដូរឥឡូវនេះខ្ញុំឃើញគាត់ច្រើនតែឃ្លុំមុខបាទពីព្រោះដូចខ្ញុំថាអញ្ចឹងទូលីនឹងវាហុយមកពេកបាទអញ្ចឹងទៅគាត់បិទមាត់បិទអីចឹងទៅតាមដងផ្លូវហ្នឹងបាទអាហ្នឹងជារឿងមួយហើយក៏ប៉ុន្តែនៅពេលដែលខ្ញុំបើកឡានទៅខាងគៀនស្វាយបាទតោះគៀនស្វាយហ្នឹងខ្ញុំឮផ្ទាល់ហើយអាហ្នឹងឮតិចហ្មងហ្នឹងបាទញ៉ងញ៉ាំងញ៉ងញ៉ាំងញ៉ងញ៉ាំងហ្នឹងសត្វតាពួកគេហ្នឹងហើយបាទអាហ្នឹងវាអាហ្នឹងប្អូនអាយធ្លាប់ទៅគៀនស្វាយទៅដេញខាងដេញច្បារអំពៅមួយជួរហ្នឹងអាហ្នឹងប្រហែលជាមិនខុសពីខ្ញុំដែរទេតាមមើលបាទអាហ្នឹងរឿងពិតបាទរឿងពិតហ្នឹងវាចឹងហើយនៅទីក្រុងភ្នំពេញហ្នឹងក៏ខ្ញុំបានឮសួរបងប្អូនយើងហ្នឹងក៏ប្រាប់ចឹងដែររឿងដែលថាជាងធ្វើម៉ូតូជាងធ្វើសំណង់អីហ្នឹងគេថាវាសុទ្ធតែជនជាតិយួនហ្នឹងឯងបាទហ្នឹងជារឿងមួយដែលខ្ញុំឃើញជាក់ស្ដែងបាទលោកពូដែលថាតើពេលវេលាខ្លីលោកពូមានអ្វីចង់បន្ថែមពីលើហ្នឹងគេទេលោកពូបាទខ្ញុំអរគុណច្រើនដែលបានវិទ្យុខ្មែរពិភពលោកសម្ភាសខ្ញុំថ្ងៃនេះហើយមុននឹងបញ្ចប់នេះខ្ញុំក៏សូមផ្ដែផ្ដាំក្រើនរំលឹកទៅដល់បងប្អូនជនរួមជាតិខ្មែរយើងទូទាំងពិភពលោកបាទគឺថាដើម្បីឲ្យជាតិខ្មែរនេះកិច្ចផុតពីកម្ពុជាក្រោមទី2ណាតើតែយើងទាំងអស់គ្នានឹងហ៊ានថាហ៊ាននិយាយ
hiền thuê cho là na đồng bay cà pì sầm bát đồn ta bọc mái cứ miệt tụ prate dương nỉ bờ mình đôi chân tê cứ thà kịch mình phật lại cam chia crom tì pì bà đang chia pì ẩm piêu niêu bọc nhom đào bằng ôn chân đồng chiết hái tùng vơ đài thuê chạy sài nu cứ thà chấm pu bằng ôn nấu khăng cào prate mái từng vừa miền bay giáng đã sống khăn một phút năng và cơ thể tìm mùi hiện chô rùm nóc nông cam vị trí này hai chiếc đồ chìa ế sẵn chôn bị bỏ tên nít tàu ở phía đây sọc mai và ế sẵn chôn bị sọc mai cơ thể ế sẵn chôn nhạc sẵn hai chiếc và trâu thể hiện chùm này phê tới chô rùm nằm bay lực tật chật quạt và tì pi cứ lôi cắt bà lôi cả năng tinh tu đuôi đằng ấy tập tam là tập thiết để ai chui tàu ban cầm ao tại ọt sọ bà năng cứ thả trâu tại hiên trâu tại hiên nái đầm bay chìm dừng ruột bà chìm dừng ruột của thơ sai một tất thơ sắc năng bài quay của trâu ca chìm nái đài bà ti bay hiên bình tranh trước đây hiên bình tranh nó cũng nứt lo đầm bay bình vô rồi đào bom ôn khmai dương nó không bật tê cam bị chia nè nó còn nóng sọc nha, ôi gọt miên tất chất, đồng bây châu rùm thơ mùa hà bát tạc căm, đòi ạ hằng xá, đồng bây tìm tia sức xe rây phiếp, đồng bây tìm tia dụt để thổ. Và nâng chùm phù hợp khám ai dương, nâu khẳng cao bà tế, nâng cứ miên bây chùm nội nâng thùm thùm. Rí ai khám ai nâu khăn ông bà tế nì, nâu khăn ông bà tế nì, cứ ra to tài hiên lạc bong, to tài hiên lạc bong, bê và lia mà chô rùm đáy đôi khi nế chô rùm con ông ca thôi bà ta cam đồng bây tiêm tiêu dụt để thô bởi dương mình tiêm tiêu dụt để thô tê khâm miên bàn ở quầy tê cứ tha thơ ở quầy gọt bà đáy hay mùi tiết trâu tại phá đô rạch tha vị bà này ở bàn bà ca nà phá đô rạch tha vị bà này còn bàn tê công sộ bân tha nằm chăng thôi ở quầy ở sọ cứ tha thơ ở cao tê dương ất miên sức dương ất miên ẩm nai bà ca nà dương ất miên ẩm nai dương mình ai thua quay quay bàn tiếng ọ anh đang bị chăng chăng hai bàn ha xong ao bong ôn dương nóc nòng sọc nắng to su to tờ tiết cứ tìm tia giật thịt thò hơi lược tật chặt bà nhâm xong lược tật chặt xong sạt sa bong ôn dương đà nóc nòng sọc ni được nhâm bàn tự chu rùm về tê ca nấu sọc chu khai cầm bốt khi thắc cọt mò đòi sọt chất cứ thà không một đòi đi tha ông mong bị đuông chặt là bao quát cứ đòi xa cọt yol nữa cọt yol làm pi rừng cù thân nặng đòi chiết là bao quát nặng bà ai anh đang trong sông co xa xa ai ti bên trong này sông chun po bằng ôn chân rùng chiết từng o kia nó lơ bị phục lộ nâng bật na nữa cả bàn chục chi sầm rạp chiết dương nữa cứ thà nâng bàn các đồng pe chập chập bà sông ao cồn ao cồn chán lụp bù chụp liền lụp bù บาดๆ สําเร็จเรียบบ่า ជាបន្តមកទៀតនេះគឺជាបទសម្ភាររវាងលោកហងចក្រាបារមីជាមួយព្រះដាជគុណយិនរតនសុធាវីគង់នៅវត្តស្ទឹងមានជ័យស្ដីពីការធ្វើមហាបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរផ្លាស់ប្ដូររបបគ្រប់គ្រងរបស់លោកហ៊ុនសែននិងបញ្ហានានាដែលកំពុងតែកើតឡើងនៅក្នុងប្រទេសកម្ពុជា ខ្ញុំបាទហងចក្រាបារមីក្នុងវិទ្យុខ្មែរពុកលោកនៅប្រចាំរដ្ឋវ៉ាស៊ីនតោនថ្ងៃនេះគណៈខ្ញុំបាទមានកិត្តិយសណាស់ដែលបានជួបអង្គចាស់លោកអូននៅប្រទេសកម្ពុជាគឺយិនរតនាសុភាវីដែលគង់នៅវត្តស្ទឹងមានជ័យទៀតគណៈសូមស្វាគមន៍ពីចម្ងាយជំរាបលោកប្រាប់ពីចម្ងាយទៀតណាអរយ៉ាពេលច្រើនខែច្រើនអាទិត្យហើយដែលយើងមិនបានជួប នៅណាក៏លវលដែរឥឡូវហ្នឹងគឺថាវាមាន
phía xa khá thà cầm ai quên chứ ngay ở đấy nhưng thuộc bắt xung phía mới đến á thử tí mối cư cần ai chăng xua tì bánh hà bạch bánh nơi bà thịt Campuchia dưỡng đôi chìa miền cao thông ngọt lắng á thuộc bắt cám nâng ta đi quân vô khơi nhà máy đếm môn nâng cần ai xua xùm lúa xùm đi quân chìm riêng đo bọn bọn bì chìa bộ rọc máy dưỡng nơi không chụp máy phục lúc á xùm đi quân nửa môn đêm chẳng thua cơ xong chìm ra bộ ủ chụ bị phục lúc đầy nhiều bộ rộng bản xung bị bỏ ra miền không có thể cảm thiết hoặc hiếp cư tình nghiệm dân tật nặng thiếu quý cô ngã sài nơi bỏ sức tân bình chây nơi rít thân ít nông bình phố từ thua phiếu của bạn đảm bày chủ rùm nơi không xung cung chỉ riêng rồi hốt chỉ riêng rồi bèl phố bèl là thua cư tay nơi ca thua thị chủ rùm nơi không bình nô chẳng cư nơi không có thể cảm thấy chí cư chí miền bởi tất cả tầng cả thằng ngày bỏ chân nào rủi rõ nơi ngày tiết kiệm một phần bởi khai bằng bờ vì bọn đọc bầy nông tầm bị thằng ngày nông bảo hỏi của máy to su của kênh bạc tất bạc tất nông phần tay bắt đầu cả chồng cao rộp bóp lộ phần tay đất nông bà đại ca đại dục dung đã được hàng cao ít nông đại một vầy bì chìa bọt vầy bà sang bài bà nâng bài bà kê nâng bài bà bì chìa bọt group ở vầy vầy tất nông đại chú group rõ tên nâng cứ chìa bây giờ mới là nhau mà su này phổ cái này lấy được cái này lớp sầm nua từ được quân chắc chắc bị bay sầm nua ra thì nó bà cái này sầm nua tí mũi bọn ôn bị chết bùa khăm ai dương tu tiếng bờ tê tiếng cam co cam ca ni rung chắc tăng pi kêu bưng riêng tăng pi bùa co bùa cam tăng oh đại rung nơi nông bờ tê Campuchia đại dương thưa bát cam đại dương thưa bát cam nông dương trong bàn ai bà cái nào dương trong bàn ấy dương sâm ấy dương sâm bạc hái rồi dương sâm tu được tu bê con rồi dương sâm cá bạc nào rồi dương sâm đồ cô chợ bò sâm ơi lục ôn chui bẩm phư đo bom ôn bị chết bọc mai dương ở bàn chết thả dương bạc nào ngày tin mà thấy bên mấy cái cả cái nào còn lo nốt từ mua từ bờ khai hơi dương nơi tại tòa ba tại là hậu hai dương bao nhiêu năm mình mentor tại là đó nên đến đó dương bao nhiêu năm tăng tì anh tì môi tì pì tì bay tì bốn tì tám dương nơi trong cõi cái dương chén tại dương chẳng dương chén tại dương chẳng dương dương làm ba tam kỳ tại là hậu đơn là hậu tại dương bao nhiêu ngày tì mà phê bằng bay khai cả cái này dương khuyên tại dương chén mạnh cơ phần tại dương chẳng đời xa ấy đời xa dương tên sọc hai đứa chén tại bao bao bây giờ tôi đọc mà dương chẳng bàn ấy sơn mua con na thì bay sơn mua đó thì mới dương sơn vật sụ dương một vừa ấy thì tí dương sơn tầm lang trạc hè ta dương tầm lang ba đấy đôi sầm lập nông con nơi con ông ở đây cái đạp bạc cái chơi chơi dân tiền á dương sơn ơi lục ôn chui chơi mua sầm mua mua sầm mua ơi bọc ôn dương bán chết hỏi chui vẫn plư đo mê bạc chẳng ơ cướp cần nạp bạc thì chưa chứng nâng cần nạp bạc dòng cầu chiết xem ở chiết thì tổ dương sập ngay đi này nẹt bài cơ báo cứ gì cứ tham ai cứ bị chia tay cứ cam bạc cam bạc làm gì nẹt sập ta liêm trong bàn ấy từ một tiệt cái nào xem thì mình đi cùng chơi tại tam sầm nua cái nào xuống miền bay buồn sầm nua nâng tiền á cái nào tổ sở rắp tam đồng ก็พอสัตว์ทุกได้โยมสู่สมรู้นี่คือชีวิตสารเพียบนะสรบในขนมใส่ใดเด็กทำไมเติร์กาใส่เคลียนสไลด์จังบานรถไงนี่คือในขนมเตกามเชียงคือตีมุ้ยแต่ยังจังบานและทิพย์เชียร์ทับเชียร์กับเชียร์ทับตายเป็นเล่นในขนมเตกามเชียงยังดมูแต่จำนายกาไปเชียร์ประวัติพร้อมแต่งคณะปะสังกูเชียร์ใจกายกา ปฏิกรรมอาหารซาจังบานตีมุ้ยนึกกาจังอัดบานบัชนาวดังเว้นเด็กเชียร์ประวัติมุ้ยจุ่มดูนองกาสิบวันมุ้ยจุ่มดูนในจังบานดูจีตามองสนองดูในจังบานประกาศหาทาเมียนตุรุตัวไอเกรียดมุ้ยในกรมปฏิกรรมเชียร์ยืมเมียนจุ่มดับใบยืมบ่มลัง จุ่มปูดบุญเอาหยิบปิ้งตุเตียงปฏิกรรมเชียร์ยืมเอาใจตัดดาวปอดเมียน ยังดังให้ไปเตะการเชียร์ยังรอทั้งไงนั่นคือแต่ดาวกาควาซาปอร์เมียนจังบันทาไปเชียร์ประจังบันปอร์เมียนนั่งหายได้คืออำนาจเมียนปีพุกโลกเมียนบุญนิเตปรันปาตลากาปัญญาหนึ่ง
chung phu ở nạc quả miền ở nạc quả miền bọn ta có tích cao chia dương miền tại bay tế bọn ta ở nạc quả miền cứ ở miền tế đào xa ấy rộng bị lộ khuôn sang trên đất nông là bạch hay thà bạch ca đặc bây mình ảo con khmai đăng ẩm phí quả miền tế mình ảo đăng lưu ở bây rào đôi chi ảo cổ chia bó rốt và xong khmai nó bị chia bó rốt tầng mũi ảo đôi chi cùng cách nó không đô mình ảo khơi nhà bây giờ bây đại sản chấp ban chia phần nó không cao quan sông đặc biệt ở miền tu nâng ở một triệu muối ai kêu được nâng bắt tay cam chia đào xa lô có mong sơn đồng đồ đặc nòm nâng còn tại cả đặc nòm nó cứ bay các ban chia phần nó chả nát đôi chân nhau mà miền bắc sang mình chăng à ai từ sang cũng vay đôi chân ngày lời bắt tay cả cả làm thay tên cái đào đôi chân ngày lúc mà sân đấu đã thua xong mà bắt cá tụt tua nâng lượn chấm pua vẫn chịu ở lưu tư chạm một tên cứ bây giờ tôi to lắm các bạn ấy phong một là một cái loại cơ sung quan miền nó mà bắt phụ kia xem mặt cái cây cối ở giao như là đại lộ hun san trên đại chu mà vài nó bay bay qua tại tiệm bánh cọ bay từ sai xem mặt này nâng máu mà ruột ruồi tới cả vật dân tạm bị khởi chia ra tới trả nó cứ chỉ chấm nói đại dân chẳng năng hạ từ chấm nay ti pi là nhiều su tha rung chạ này thà trong ban tầm lao bạc khai ông am rồi học nấy cứ chia chấm nát mũi tôi tôi đây đại dương trong ban còn tai chấm nát không bằng phớt đại dương trong ban cứ ti mũi dương trong phạt đô là bóp luôn sàn tai mà đong còn tai trong ở miền cà bò chân nào lang vinh ti mũi dương mình tơ ca sông luôn sàn để dương tơ ca đã pi từ ông ca tập chi chiên ông ca dự án nọ phải đại đề kỳ siêu sanh sinh nhà chấm pua chân nam cai muối đại chấm pua nơi ti công Paris này sanh sinh nhà nó cứ dừng tới đại ca ao bị chia broad không ai dừng đằng còn ta bị chia broad dừng chạy đằng tết tối nó sao sao cái nào bảo chăng nó còn mà nay nó cá đã đặt bia đằng tết còn cá còn dây dây đây bia bây giờ bao con bao con là sao đặt bia từ đằng hơi bạn đã bị đại dương từ từ đó ông ca sát chi chết bằng dương đo sai cái tình cảm chi dương ban từ đó ca bờ tê nữa phần man bờ tê này đại ban từ từ khâu từ chấm buộc bờ tê cảm chi dương nè và sau từ nơi ti công qua đây đại dương chưa xuất hiện nhà nè mà phải bây giờ là cả mùi nè cái này đây hàng ngày nên chấm nó quan trọng một phần phát mà cái nào bạn bị chán quật chân to mà chọc mặt ấy mùi xâm lộ ôn sán ở bán thì vừa ôn sán ở châu chất nâng châu chanh dù này nghe lộ ôn sán châu chất lùi thơm mà chìa bọt châu chất kênh bọc quanh thì chìa bọt châu chất quay thì chìa bọt quay thì sao không anh hãy lộ ôn sán châu chất nâng lực tất cả ông chìm chìa dùn hãy thả đầy khám ái sài dùn quật nâng lơ khám ái dương quật xì bài khám ái phân tay bàm ra các bà dùn nó cứ chìa chầm này mùi dựng đăng á nhìn nhung nó cài bởi tay khổng hợp tế đã thỏa bản ác thả thịt bài đứng cứ ở chòm chòm tới chấm bài chương trình dây phí nhưng nơi chưa cần là quả bởi tráng đây còn thưa nơi cứ còn chìa thưa bởi vãnh đàn thì đồng bây ập chìa bởi bạc tức bạc tổng nộp mò cháu ná ập chìa bởi bạc chô chất liên nạ tờ hỏi mà đây đã bàn ấy tới tê sọt chồng cáo cứ bán bài các bà bài khô bạn chừng bạn đây chừng tới nhà rồng cua nhà chú lì lìa cứ bị chia bớt đã bài các bạn nâng đại dùn à giòn dùn smartphone đã vay sao nó vay bị chia bớt nó cứ chia chừng nó chừng chừng cái nào chừng chừng ai không ai dùng chiên từ đầu chia chiên đầu chia thập tài bình lên cứ tìm mũi dùng từ rồng cần lướt thông một phần cứ cài mũi mà phải bay từ lá nơi ti cồng thà Paris sẵn thị sinh nhà bảo mạng bảo tế nhưng dường trong đại đặc biệt tôi có đang nơi tì cổng nơi chung phù ông ca sạp chi chết tài mà nó bảo đảm bởi đại chứ xong ôi cả nạ bạc mà chẳng gương chạy tục nạ còn tay của mình ai hiền tế còn là ca trức sợi con này dây dây bất quan tay sẽ cảm được thiệp để ở hiền anh cứ chi chẳng này mùi xong ôi chiên tờ rốt cần lướt đại dương bảo tế dương sàn trán này cả mũi mà phải bây tôi lá tay mà nó thông dương kia không phân tiêm bỏ chân áo là quýt bỏ chân áo mình chân áo thế cứ dù nơi bởi tế cả mình chia dương miệng bùn liên pram sai nè tớ hết mình chân áo phì bòn pram bọn ta bòn pram ở đó phì bòn đọc bùn ấy dùn chơi chiên của bầy liên của bùn liên tớ hơi nâng bằng dương kịp bàn sáng nó bằng ta lưng nâng tớ tiên chào bọn xâm phía này nâng miên tố xùm rồng chăm sát đắp khăn ông cả một thiếp sai thằng ngay sẽ
Chà, bần tọa mong tiết ní, chì bọt xanh tà ní ở trăm tháng ngày bốt rồi viên lục sàn sơ vất nâng lục ưa chạc ra. Cho chạy khní ông bì kà tiên dục chân một chuối đọc sài bà nhà hà nâng tờ tế khmai. Khá nạ đài chân, tổ tùa xqua ra thập hị ba lục hồn sàn. Chà, xong anh chênh đập lục tàng bí bì phía xa khní đôi to tầy. ແລະສະຖານການນະໂຍບາຍໃນສົກຄ້າຍຫາດໂດຍຈະດົມໃນເລື່ອງຖ້າຕາຄະນະປະຊາສັງຄະຫ້ອຍຈິດນຶງງຽດໂຕຂ້າງຈິນຫຼືກໍກູຕະນົາຂ້າງອາເມຣິກນະທາງລູກສະໄຣຈັ່ງນັ້ນເດີ້ນະແມ່ນຍັງຕາມຍັງສະດັບມາປະມານថ្ងៃນີ້ຍັງເຄີຍຕາແນ່ຄ້າຄິດວ່າແມ່ນແຕ່ນຈຸມໂຮນະໂຍບາຍຂອງຄະນະປະຊາສັງຄະຫ້ອຍຈິດຄືຈະມິດຂອງປະເທດທັງອ້ອມມັນຖ້າແນ່ນຶງໃນຂ້າງກ້າວຫ
đi chỉ chọn dây chỉ đấy tôi bây giờ kiếm dây trả anh hỏi chúng cá là khi mà đo một cá nhưng dây nó khởi đẳng kiếm dây trở nó dịch xe là dây nè anh ta bảo mình dây về hạ đôi chân mình cá đài nè thì mấy những lực vật thà cái nạn phá sản cửa chết những kia thà kia chỉ mất cái bọ tùy chẳng có thể một cái khúc lố cơ nè phải chạy cái tích không ca này dây sân đây bảo kia nó về hạ đôi chân miên ca ở đây kết cu với anh ngay cua xong bảo kê nè hay trước bây giờ kia này dưới ba bờ sông dân do cua cá bỏ cái nắp bạ, phải chia chun nông dân mòn dễ dân mưa ở quê để kia bỏ phun để cho nam một con phụng bồ đề chết sập phụng bồ đề cho nam con bồ đề phát sập lại những dân khơi như thật tới kia mất cho môi này nè là nhé, kia thả mất mơn cho nam cho môi Việt Nam hay đồng liêu nữa, vì chỉ cua cá trong bóng thông trên kia một phần, nâng riêng bỏ kia riêng tiền không bỏ kia nữa. Phần thật thì xa bỏ kia này dễ kia kia này dễ đâm bấy open khuôn kia xâm rạp đi phục lộ nó ở chùi thì nên kia sạp chẳng á. Phần thật bái một hàng cần áp phát xong cua chết dương vinh đàl miền bóng phá ôn dương tràn sử tốt tràn trống nâng kia bị phía xa bởi đến ảnh giá bắt bó lục xong mà xì đại tư phần phía chế mua nâng tù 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 phí nít chẳng á nè. Phí nít là bỏ chân nè. Bỏ chân nâng cứ thua ơi nhóm của miền cạp nhập ở đấy nè miền cạp ở cái phần tái nhưng mình toàn lút từ Canada mình toàn thay dạng mới với cuộc chuyện cả lâu ở chỗ này chết đằng và hai lục xong một xí bắt cháu và hai lục xong một xí nâng ca to su phần nâng chín năm lục lục xong một xí cái anh quạt miền phải chạy cái tệ ấy mũi đại dương chìa mà nó nơi có nông thả ban bị phía xa này lên lên ra cái nâng về mình chết đó có đó nè còn mình tái xong mà bom ôn dương này sẽ đáp hai lần chỉ bị xếp bom ôn dương này còn tro còn là phá xong cuộc chiến nắng chui kết chỉ mùa dương ngọt nì của nó chỉ đường chiết mềm dương dương mềm nẻ đấy nè chẳng là chẳng là than chế độ là bịa sầm đầy rồi bò thì thà mê đặng năm hay bọc cật chỉ mê đặng năm rồi bò còn là pá hả ai chia này vô rồi mình trầy vào hai miền mà pê nữa thay em từng hào luôn ai thà giấy prime minister elect mình chẳng nè ថានាយករដ្ឋមន្ត្រីដែលបានទទួលជ្រើសរើសឯនោះសម្ដីរបស់គាត់ក្នុងការបញ្ជាក់ប្រាប់ណានយោបាល់មានរបស់ទូរទស្សន៍ហ្វីនិចហ្នឹងគឺច្បាស់លាស់ណាចេញពីបេះដូងមកត្មងណាគឺទឹកមុខហ្នឹងយើងមានវាជាតេឡេវីសយើងមើលឃើញកាត់មិនមែននិយាយលេងទេក្នុងពេលដែលកាត់មានភាសាថាណាយើងអត់ដើរតាមខ្សែបន្ទាត់នយោបាយរបស់សហរដ្ឋអាមេរិកទេព្រោះសហរដ្ឋអាមេរិក ກໍາໂຕຢຸນຂະນະດາເຈັນຍັງປະຊັງນຶງຢຸນຈັ່ງຍັງຈະມິດຂອງເຈັນໃຫ້ກໍາໂຕນະໂຍບາຍຫຼືຈົມໂຮຂອງເຈັນປິ່ນຕີຈົ່ງພວກເລື່ອງນັ້ນຈົ່ງພວກເລື່ອງນັ້ນບາຊັ້ນທີ່ເຈິງທາງໂລກສະໄຣທາງສາຣັດອາເມລິກໄວ້ບາກີດັ່ງກີ້ລືຫາສັບງ່າຍນັ້ນກີ້ດັ່ງກີ້ລືຫາຍນະຈະວ່າຈະເຖິງຍັງໄດ້ນັ້ນກີ້ລືຫາຍແຕ່ລູກຄິດຕາກີ້ຖືລະໄໝພຸ້ນນັ້ນກີ້ມີກໍາ
chăng dương chịu ân dương chịu western với nhớ nè chăng à dương dương hát đôi chị mình cả khỏi chết nó bị say đôi ta phía xa sống này cái thanh lương điểm đấy đã kia nè
bởi dân khô tiện lúc xong là gì? Vật thà CNRP is the ally of China. Fully support China over the two islands. Two islands of South China. This shows that we are not aligned with America because America support Vietnam. Mình còn thà CNRP ally with China. It show that CNRP is not aligned with America. ហើយតើយើងទាំងអស់គ្នាដែលជាអ្នកគ្រប់គ្រងយូរមកហើយនឹងគិតយ៉ាងម៉េចបើយើងតាំងពីដើមមកយើងនឹកស្មានថាយើងទាំងអស់គ្នានឹងពឹងវេស្ទឺនមិនចឹងណាយ៉ាងណាពេលមានបញ្ហាមិនអីយើងរត់ចូលមិនមែនរត់ចូលស្ថានទូតចិនទេណាបាទហើយយើងរត់ចូលស្ថានទូតសហរដ្ឋអាមេរិកណា សូមអគ្គជួយការពារជួយអីនឹងរដ្ឋដងអញ្ចឹងបាទហើយកំណត់នៃការបោះឆ្នោតរបស់យើងនឹងក៏វាចេញពីខាងវេស្ទឺនដែរវាជារឿងមួយដែលយើងទាំងអស់គ្នានឹងប្រកាសអសថាប័នបោះឆ្នោតសេរីពហុបកនឹងគឺដោយសារវេស្ទឺនប៉ុន្តែឥឡូវនេះវាបែរទៅជារឿងថាការទុកចិត្តគឺនៅលើតែចិនមួយគត់ដែលអាចplay role សម្រាប់ធ្វើឲ្យស្តេបលក្នុងស្រុកខ្មែរវិញណាបាទយើងចឹងដែរយើងជួយគិតទាំងអស់គ្នា ថាតើអេរយាបត់នឹងវាទាញយើងទៅខាងណាហើយវាទាញទៅខាងចំណេញឬទៅខាងខាតស្អីលោកចក្រាស្អីទៅដែលធ្វើឲ្យលោកសំរងស៊ីគាត់មានប្រសាសន៍បែបហ្នឹងមកអំពីគាត់អស់សង្ឃឹមថាខាងសារដ្ឋអាមេរិកគេអត់ជួយមិនយ៉ាងណាអត់ជួយគៀបសង្កត់ខាងហ៊ុនសែនអត់ជួយគណបកយើងឬក៏មកពីឃើញថាចិននឹងជាមហាអំណាចធំជាងអាមេរិកទៅហើយសប្ដងថ្ងៃនេះស្អីស្អីអញ្ចឹង គាត់មើលឃើញច្បាស់ចានេះអានេះខ្ញុំយកពាក្យគាត់មកពីភាគណាគាត់មើលឃើញច្បាស់ថាចិននឹងវាជាចំណុចកណ្ដាលនៃមិត្តភាពរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកស៊ីវីភីគាត់ថាចិននឹងជាមិត្តទាំងសងខាងអញ្ចឹងដូច្នេះមានតែចិនទេដែលអាចធ្វើឲ្យអ្នកទាំងពីរទៅនិយាយគ្នាបានណាខ្ញុំមើលឃើញចំណុចមួយទៀតថាដូច្នេះ ខ្ញុំមើលឃើញចំណុចមួយទៀតថាដូច្នេះគោលបំណងរបស់លោកសំរងស៊ីនេះគឺនេโกเชียតនឹងឯងណាវាចូលទៅកន្លែងនេโกเชียតដដែលដែលយើងទាំងអស់គ្នាហើយជាពិសេសអ្នកគ្រប់គ្រងអ្នកដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនឹងមិនចង់ឃើញអានេโกเชียតចែកអំណាចទេមិនចឹងប៉ុន្តែគេអាចនឹងនេโกเชียតរឿងផ្សេងទៀតក៏បានដែរអញ្ចឹងក៏អត់មានជាថាមិនចែកអំណាចណាយើងកំតិនប្រតិបត្តិទៅស្ដីបន្ទោសលោកប្រធានណា លោកវិទ្យាសំរងស៊ីណាពីប្រតាគាត់អាចចង់បានឲ្យចិនគ្រាន់តែជួយទេគ្រាន់តែជួយក្នុងការដោះស្រាយបញ្ហាទិលច្រកនៅស្រុកខ្មែរនេះខ្ញុំមិនឃើញចំណុចហ្នឹងខ្ញុំគ្រប់គ្រងកន្លែងហ្នឹងណាបើសិនជាអញ្ចឹងមែនតែប៉ុណ្្នឹងណាគណៈធ្វើឲ្យខុសឲ្យខូចហ្នឹងឲ្យយើងខកចិត្តហ្នឹងគឺអាពាក្យដែលគាត់ថាគណៈបក្សសង្គ្រោះជាតិ ពុំមែនជាសម្បត្តិមិត្តរបស់សហរដ្ឋអាមេរិកទេនេះអាចត្រង់នឹងថាវាធ្វើឲ្យគួរឲ្យស្ដាយណាក៏បើថាគំនិយាយត្រង់នឹងទៅដោយលោកមានប្រសាសន៍អញ្ចឹងគេក៏មិនថាគាត់គោទេអញ្ចឹងអាចនិយាយក៏បីអត់ទៅគោគឺអត់មានសម្លេងមិនសັດគោទេអូខេមិនយាយកន្លែងហ្នឹងបើសិនជាមិននិយាយថាCNRP មិនមែនជាអាឡាយរបស់អាមេរិកហ្នឹងបើសិនជាខ្ជិបខ្ជិបកន្លែងហ្នឹងទុកណាខ្ញុំល្អជាងណាស្អាតជាងណា អូខេអូខេសន្និបាតវិញឥឡូវយើងសន្និបាតថាដោយយើងថាអញ្ចឹងគឺថាលោកប្រធាននៅតែពឹងពាក់សហគមន៍អន្តរជាតិដែលបើនិយាយមែនទេណាសហគមន៍អន្តរជាតិនឹងវារួមទាំងចិនផងប្រជាជនក៏អន្តរជាតិដែរអញ្ចឹងឯនោះណាបាទហើយអាចទៅពឹងពាក់អន្តរជាតិមកខកទេគឺទាំងអាមេរិកប៉ុន្តែបើសិនជាយើងនិយាយចំពោះអ្នកដែលនៅសហរដ្ឋអាមេរិកដូចយើងនេះយើងគិតថាពឹងពាក់លោកសេរីឲ្យច្បាស់អញ្ចឹងហ្មងណានៅតែពឹងពាក់លោកសេរីណារ៉ៃហ្នឹងកាដែលលោកចង់ឲ្យខាងលោកសេរីជួយប៉ុន្តែវាដូចមិនតិនចិត្តបានជាលោកទៅពឹងចិនវិញមិនយ៉ាងណាប្រខេនណាដោយលោកមានផ្សាមិនមែនណាចិនជាមិត្តរបស់ទាំងពីរគណៈបកសង្គ្រោះជាតិផងរឿងហ្នឹងយើងថាគួរទទួលបានអញ្ចឹងឡូបាទបើសិនជាកុំឲ្យនិយាយអាគ្លីចុងក្រោយថា CNRP មិនមែនជាអាឡាយរបស់អាមេរិកហ្នឹងយើងទទួលបានព្រោះជួនកាលលោកសំងស៊ីគាត់ប្រើមជ្ឈបាយហ្នឹងវាល្អម្យ៉ាងដែរដែល
ដែលឃើញចិនដែលថាវា close ជាមួយនឹងទាំងសងខាងអញ្ចឹងទៅយើងអាចយកជាគោលការណ៍សម្រាប់ឲ្យគេឲ្យគោលសម្រាប់ឲ្យសង្កត់ទាំងសងខាងឲ្យទៅជែកគ្នាកើតណាបាទក៏ប៉ុន្តែឥឡូវនិយាយពី negotiating table បើសិនជាមានការទៅជួបគ្នាវិញតើលោកគិតថាគេនឹងជជែកគ្នារឿងអីខ្ញុំអត់ដឹងច្បាស់ថាគេជជែកគ្នារឿងអីទេប៉ុន្តែខ្ញុំដឹងច្បាស់ថាអ្វីដែលយើងមិនចង់ឲ្យគេជជែកយ៉ាងណាបាទអ្វីដែលយើងមិនចង់ឲ្យគេជជែកគឺជជែករឿងចែកអំណាចរឿងចែកអំណាចខ្ញុំថាប្រហែលជាមិនជជែកទេព្រោះថាបើសិនគេចង់បានអំណាចគេចូលទៅក្នុងរដ្ឋសភាទៅហើយសព្វថ្ងៃនេះយើងឃើញថាគណៈបក្សសង្គ្រោះជាតិបានធ្វើរបស់ល្អម្យ៉ាងគឺមិនព្រមចូលក្នុងរដ្ឋសភាមានរឿងមួយទៀតខ្ញុំស្ដាយមួយដែលថាខាងសហរដ្ឋអាមេរិកក្តីខាងសហភាពអឺរ៉ុបក្តីគេទាមទារឲ្យមានការសាររើមិនយ៉ាងណាលោកណាបាទសារើការបោះឆ្នោតនឹងលទ្ធផលការបោះឆ្នោតនឹងឡើងវិញខ្ញុំថាលោកសមរសីគួរតែគ្រប់គ្រងខាងនឹងល្អជាងមិនអញ្ចឹងណាដូចជាយើងចរចាជាមួយនឹងហ៊ុនសែនក៏មិនដឹងជាចរចាយកស្អីទេមែនទេហ្នឹងយើងឃើញយើងឮតែពាក្យថាណាស្អីសុំជាអនុប្រធានសភាសុំគណៈកម្មាធិការសភាអញ្ចឹងចុះណាចែកគ្នាអានេះអញ្ចឹងខ្ញុំថាមិនគួរទទួលយកទេព្រោះនៅលើជំហរដែលថាគណៈបក្សប្រជាជាតិឈ្នះឆ្នោតណែលើកលែងតែយើងទទួលស្គាល់ថាយើងចាញ់គេទៅហើយមិនអញ្ចឹងឬហ៎ណែបាទលោកកឹមសុខាវិញលោកឃើញថាជំហរលោកកឹមសុខាយ៉ាងណាអបលោករំលឹកពីរូបកម្មសខាខ្ញុំអេអរគុណដែរដែលរំលឹករឿងហ្នឹងព្រោះខ្ញុំឆ្ងល់អញ្ចេះខ្ញុំឆ្ងល់ខ្ញុំចង់ដឹងថាតើអ្វីដែលលោកសំស៊ីលើកឡើងជាគោលការណ៍ច្បាស់ហើយនិយាយមួយមួយជាក់លាក់ជាមួយនឹងទូរទស្សន៍ Phoenix ហ្នឹងតើលោកកម្មសខាយល់ស្របអញ្ចឹងដែរអត់ហើយបានពិភាក្សាគ្នាជាមួយនឹងគណៈបកជាណាភីទាំងអស់គ្នាដែលក្នុងជួរដឹកនាំនឹងអត់មុនពេលលោកទៅធ្វើអញ្ចឹងណាបាទដូច្នេះខ្ញុំឆ្ងល់ត្រង់ហ្នឹងឯងខ្ញុំឆ្ងល់ត្រង់ហ្នឹងបើសិនជាកិច្ចការហ្នឹងវាជាសម្លេងតែមួយក្នុងជួរ CNRP ជាពិសេសក្នុងការរួមរងគ្នារបស់លោកព្រំសខាងសំងស៊ីអាហ្នឹងជារឿងមួយដែលខ្ញុំយល់ថាអាហ្នឹងជាបច្ចេកទេសមួយដែលគេមានបញ្ញាញាណអីមួយសម្រាប់យើងទាំងអស់គ្នាអត់ដឹងណាហើយខ្ញុំនឹងតាមមើលតទៅទៀតមិនទាន់បន្ទុះមិនទាន់កោលអីទេបាទបាទប៉ុន្តែយើងឃើញថានៅថ្ងៃទី27លោកកឹមសុខាអញ្ជើញទៅកំពង់ធំលោកកឹមសុខាបានអួតអាងសម្បើមណាអំពីប្រទេសខាងលិចគឺថាសហភាពអឺរ៉ុបក្តីឬក៏សហរដ្ឋអាមេរិកណាក្នុងការគ្រប់គ្រងជំហររបស់គណៈបក្សសង្គ្រោះជាតិអញ្ចឹងណាលោកបាទយើងឃើញថាមកខាងយើងរឹងមាំណាពេញចិត្តនឹងការដែលខាងទីខាងលិចគេគំត្រូលយើងក៏ប៉ុន្តែលោកសំរងស៊ីទៅរកខាងកើតទៅវិញអាត្រង់ហ្នឹងអាចតែធ្វើឲ្យយើងមិនសូវជាសប្បាយចិត្តក្នុងពេលជាមួយគ្នាយើងក៏គិតថាគណៈបកសង្គ្រោះជាតិហ្នឹងនៅតែរក្សាមិនយ៉ាងណាមិត្តភាពជាមួយនឹងខាងលិចយ៉ាងឬមិនយ៉ាងលោកបាទហើយមួយទៀតរឿងលោកខាងលិចហ្នឹងលោកខាងលិចវាមានមួយជារដ្ឋាភិបាលមួយទៀតជាប្រជាជនដូចពួកយើងរាល់គ្នាហ្នឹងណាលោកសំមកស៊ីគាត់បាននិយាយថាគាត់អត់បានទទួលលុយកាក់អីពីជំនួយពីលោកខាងលិចទេយល់ទេអាហ្នឹងតាមការពិតគឺក៏យ៉ាងម៉េចពីរឿង government ថ្នាក់លើយើងអត់ដឹងទេទុកឲ្យគាត់ហ្នឹងណាក៏ប៉ុន្តែខ្ញុំមើលឃើញលុយដែលហូរទៅជួយគណៈបក្សសង្គ្រោះជាតិនឹងពីខាងលិចគឺតាមកប៉ៅពួកយើងតាមកប៉ៅពួកបងប្អូនមូលនិធិសប្បុរសយ៉ាងហ្នឹងជួនកាលសម្ដីនឹងធ្វើឲ្យអស់លោកអ្នករស់នៅលោកខាងលិចជាមួយយើងនឹងគាត់អន់ចិត្តបន្តិចដែរណាបាទហើយបើសិនគាត់មិននិយាយកន្លែងហ្នឹងក៏គេមិនថាគាត់គួរទេដែរចាំខ្ញុំពុយបងខ្ញុំណាអូខេទាំងអស់នេះយើងក៏បានតែមកទៅជួយគ្នាបើប៉ុណ្្នឹងទេយើងមិនដឹងច្បាស់ទេថាជំហានតទៅរបស់ពួកមេដឹកនាំទាំងឡាយនោះគេនឹងទៅខាងណាណាបាទបាទយើងកំតិនកែវថាម៉េចគេមានពាក្យគេថាម៉េចគេថាយើងកំតិនក្រុនមុនឈឺឬម៉េចខ្ញុំតែមកដល់ខ្ញុំឃើញចេះខ្ញុំឃើញថាឆ្លងកាត់ប្រមាណទស្សវត្សមកនេះណាចាប់តាំងបរាំងចេញទៅចាប់តាំងពីសម្ដេចតាក់តងសម្ដេចជានោះណាសម្ដេចជានោះក្នុងជាមួយចិត្តនឹងមកក្រោយមកពេលដែលខ្មែរយើងភ្ញាក់ខ្លួនគឺខ្មែរយើងមិនសូវសប្បាយចិត្តឬក៏ស្អប់ហ្មងតំណងអឺ
ជាមួយនឹងប្រទេសចិននឹងវារងគ្រោះច្រើនពេកណាបាទចាប់ពីពេលណាពេលណាដែលយើងរងគ្រោះហ្នឹងបើយើងរងគ្រោះចាប់តាំងពីការលះបង់ស្ថានទូតអាមេរិកចាំងចោលតាក់ទងជាមួយនឹងចិនអូខេបាទចាប់តាំងពីហុកសប្លាយមកហ្នឹងនិយាយពីដល់ចិនហើយនឹងអាមេរិកលោកខាងលិចហើយនឹងចិននេះបើកាលណាយើងនៅតែយកអ៊ីមេលដែលខ្មែរយើងខ្លាចយករូបភាពដែលខ្មែរយើងខ្លាចយើងមកឲ្យខ្មែរទៀត ម៉ែនៅតែឲ្យកដែលហ្នឹងណាបាទព្រោះពាក្យខ្មែរយើងតែនិយាយថាទឹកហូរទៅទៀតមានហូរទៅសេរីណាឥឡូវហ្នឹងខ្មែរយើងតែងតែចង់មកខាងសេរីទោះបីជាចិនឥឡូវហ្នឹងមិនមែនកុម្មុយនីសក៏ដោយចិនវាសេរីហើយក៏ប៉ុន្តែសេរីរបៀបត្រូវការណាត្រូវការដូច្នេះយើងមើលឃើញចាប់តាំងវារៀងប្រមាថប្រមងវគ្គប្រមាថមកលោកហូតមកដល់សម័យប៉ុលពតក៏នៅតែវគ្គប្រមាថដែរណាដូច្នេះខ្មែរយើងនៅភ័យកន្លែងណា ແມ່ກໍຈັນເວຈຸດປະມັດຄ້າຍສໍາລັບແລ້ວເນາະອັນນັ້ນເລື່ອງຫນ່ວຍແວງຊງາຍຕິດເພິ່ນເພິ່ນແວງຊງາຍຕິດມາຈະມາວ່າຈະມີ เมตตาเด้อนะบ่าให้สมฆ่าយើងទាំងអស់ហ្នឹងក៏ជួយពិចារណាផងថាកុំតាមអ្នកដឹកនាំកាប់មុខពេកហើយក៏កុំផ្ងារមុខដែរយើងដេកស្អៀងផងហើយស្អៀងហ្នឹងក៏ផ្ងារផងទៅទៀតបាទចេះគិតណាស់អូខេបាយបាយ បាទសូមអញ្ជើញបន្តស្ដាប់ព័ត៌មានរបស់វិទ្យុខ្មែរពិភពលោកនៅវគ្គទីបន្តទៀតបាទសូមអរគុណ